นะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะอริกิริยานมัสการถวายบังคมในขญมปรกรุณาจูลเมียนดลพระดำเมียนพระเพียรองนูพระองค์เจียพระอรหันต์ดอกประเสริฐตรงตรัสดังเนวญยทอเตียงปูงดอยประปีจมพกพระองค์อดเมียนครูอาจารณาพระดาวพระองค์ลายอุทเถวัจนะอิตตปัจจยตานังปฏิจจสมุปาทอิทเถภิกขเวอริยสาวกเกาปฏิจจสมุปาทแตงเยวะสาธุกังยานิสาวมเนสิการเติภิกขุทั้งหลายอริยสาวกกนงธรรมวินัยนี้รมิงธุกาพิจารณาเนากนงจิตឲ្យបានច្បាស់លាស់យ៉ាងប្រពៃចំពោះបដិច្ចសមុបាទដូច្នេះថាអិមសមង្គសតិអ៊ីតាំងហោតិបារបស់នេះមានរបស់នេះរមែងមានអិមសុបតិអ៊ីតាំងអុបច្ចតិព្រោះកិរិយាកើតឡើងនៃរបស់នេះរបស់នេះទើបកើតឡើងអ៊ីមេសមង្គអសតិអ៊ីតាំងណេហោតិបើរបស់នេះអត់មានរបស់នេះរមែងអត់មានអិមេសានិរោធាអិតាំងនិរោឆតិព្រោះកិរិយារលត់ទៅនៃរបស់នេះរបស់នេះទើបរលត់ទៅយតិតាំងបានដល់របស់ទាំងអស់នេះគឺអវិជ្ជាបច្ចយាសង្ខារាព្រោះមានអវិជ្ជាជាបច្ច័យទើបមានសង្ខារទាំងឡាយសង្ខារបច្ចយាវិញ្ញាណំព្រោះមានសង្ខារជាបច្ច័យទើបមានវិញ្ញាណវិញ្ញាណបច្ចយានាមរូបំព្រោះមានវិញ្ញាណជាបច្ច័យទើបមាននាមនិងរូបនាមរូបបច្ចយាសលាយតនំព្រោះមាននាមនិងរូបជាបច្ច័យទើបមានសលាយតនាសលាយតនៈបច្ចយាផាសោព្រោះមានសលាយតនៈជាបច្ច័យទើបមានផាសាផាសាបច្ចយាវេទនីព្រោះមានផាសាជាបច្ច័យទើបមានវេទនីវេទនីបច្ចយាតណ្ហាព្រោះមានវេទនីជាបច្ច័យទើបមានតណ្ហាត
តណ្ហាបច្ចយាឧបាទានំព្រោះមានតណ្ហាជាបច្ច័យទើបមានឧបាទានឧបាទានណបច្ចយាភវព្រោះមានឧបាទានជាបច្ច័យទើបមានភពភវបច្ចយាជាតិព្រោះមានភពជាបច្ច័យទើបមានជាតិចេតបច្ចយាចរិយមរណំសោកបរិទេវៈទុក្ខតមនៈសុបាយាសាសំភវន្តេព្រោះមានជាតិជាបច្ច័យចរិយមរណៈសេចក្តីសោកសេចក្តីខ្សឹកខ្សួលសេចក្តីព្រួយសេចក្តីតូចចិត្តនិងសេចក្តីចង្អៀតចង្អល់ចិត្តទាំងឡាយទើបកើតមានគ្រប់ពេលអេវៈមេតាសាកេវៈលៈសាទុក្ខខន្ធសាសមុទយោហោតេកិរិយាកើតមានព្រមនៃកងទុក្ខទាំងអស់នេះរមែងមានដោយប្រការដូច្នេះអវិជ្ជាយតវេវៈអសេសាវិរិយកនិរោធាសង្ខារៈនិរោធោព្រោះកិរិយាប្រាសចាកនៃតម្រេចរលត់អត់ទៅអត់មានសេះសល់នៃអវិជ្ជាមេនពិតតើមានការរលត់នៅសង្ខាសង្ខារៈនិរោធាវិញ្ញាណៈនិរោធោរោះកិរិយារលត់នៃសង្ខាតើមានការរលត់នៅវិញ្ញាណវិញ្ញាណនិរោធានាមរូបនិរោធោព្រោះកិរិយារលត់នៃវិញ្ញាណតើមានការរលត់នៅនាមនិងរូបនាមរូបនិរោធាសលាយតនៈនិរោធោព្រោះកិរិយារលត់នៃនាមនិងរូបតើមានការរលត់នៅសលាយតនៈសលាយតនៈនិរោធាផាសនិរោធោព្រោះកិរិយារលត់នៃសលាយតនៈតើមានការរលត់នៅផាសហាសនិរោធាវេទនានិរោធោព្រោះកិរិយារលត់នៃផាសាតើមានការរលត់នៅវេទនាវេទនានិរោធាតណ្ហានិរោធោព្រោះកិរិយារលត់នៃវេទនាតើមានការរលត់នៅតណ្ហាតណ្ហានិរោធាឧបាទានៈនិរោធោព្រោះកិរិយារលត់នៃតណ្ហាតើមានការរលត់នៅឧបាទានឧបាទានៈនិរោធាភវៈនិរោធោព្រោះកិរិយារលត់នៃឧបាទានតើមានការរលត់នៅភពភវៈនិរោធាចិត្តនិរោធោព
្រោះកិរិយារលត់នៃភពតើបមានការរលត់នៅជាតិជាតិនិរោធាចរិយមរណង sau ca bà rì tê huê tô khá tô mân ná sô bài yá xá nì rô chôn tê bố kê rì yá rô lốt nì chết nì hơi chế rì mô rô ná sì kê đầy sao sì kê đầy sắc xuôn sì kê đầy bùi សេចក្តីតូចចិត្តនិងសេចក្តីចង្អៀតចង្អល់ចិត្តទាំងឡាយទើបរលត់អស់ទៅអេវៈមេតាសាកេវៈលៈសាទុក្ខខន្ធាសានិរោធោហោតេតេកិរិយារលត់ទៅនៃកងទុកទាំងអស់នេះរមែងមានដោយប្រការដូច្នេះឯងសាធុពុទ្ធវចនៈអានាបាណសតិដោយព្រះតថាគតភិក្ខុទាំងឡាយអនាបាណសតិនៅពេលដែលបុគ្គលចម្រើនធ្វើឲ្យច្រើនហើយផលអានិសង្ឃណាមួយក្នុងចំណោមនៃផលទាំងពីរប្រការដែលជាទីសង្ឃឹមបានគឺអរហត្តផលក្នុងបច្ចុប្បន្ននេះឬប្រសិនជានៅមានឧបាទិនៅឡើយនឹងបានជាអនាគាមីអានិសង្ឃដកខ្ពងខ្ពស់បំផុតនៃអនាបាណសតិពីប្រការភិក្ខុទាំងឡាយអនាបាណសតិដែលបុគ្គលចម្រើនធ្វើឲ្យច្រើនហើយរមែងមានផលធំមានអានិសង្ឃធំតើអាណាបាណសតិដែលបុគ្គលចម្រើនហើយដូចមិនដាច់ធ្វើឲ្យច្រើនហើយដូចមិនដាច់តើមានផលធំមានអានិសង្ឃធំភិក្ខុទាំងឡាយក្នុងករណីនេះភិក្ខុទៅហើយចូលព្រៃក្តីឬចូលទៅទៀបគល់ឈើក្តីឬចូលទៅក្នុងផ្ទះទំនេរក្តីអង្គុយផ្គត់ភ្នែនដោយស្រួលតាំងកាយឲ្យត្រង់តម្រង់សតិចំពោះមុខអ្នកនោះមានសតិដកដង្ហើមចូលមានសតិដកដង្ហើមចេញពេលដកដង្ហើមចូលវែងឲ្យដឹងច្បាស់ថាយើងដកដង្ហើមចូលវែងពេលដកដង្ហើមចេញវែងឲ្យដឹងច្បាស់ថាយើងដកដង្ហើមចេញវែងពេលដកដង្ហើមចូលខ្លីឲ្យដឹងច្បាស់ថាយើងដកដង្ហើមចូលខ្លីពេលដកដង្ហើមចេញខ្លីឲ្យដឹងច្បាស់ថាយើងដកដង្ហើមចេញខ្លីអ្នករមែងធ្វើការវឹកហាត់សិក្សាថាយើងជាអ្នកដឹងព្រមចំពោះនៅកាយទាំងពួងដកដង្ហើមចូលសិក្សាថាយើងជាអ្នកដឹងព្រមចំពោះនៅកាយទាំងពួងដកដង្ហើមចេញអ្នករមែងធ្វើការវឹកហាត់សិក្សាថាយើងជាអ្នកធ
ធ្វើកាយសង្ខារឲ្យរំងាប់ដកដង្ហើមចូលសិក្សាថាយើងជាអ្នកធ្វើកាយសង្ខារឲ្យរំងាប់ដកដង្ហើមចេញអ្នករមែងធ្វើការវឹកហាត់សិក្សាថាយើងជាអ្នកដឹងព្រមចំពោះនៅបៃតេដកដង្ហើមចូលសិក្សាថាយើងជាអ្នកដឹងព្រមចំពោះនៅបៃតេដកដង្ហើមចេញអ្នករមែងធ្វើការវឹកហាត់សិក្សាថាយើងជាអ្នកដឹងព្រមចំពោះនៅសុខដកដង្ហើមចូលសិក្សាថាយើងជាអ្នកដឹងព្រមចំពោះនៅសុខដកដង្ហើមចេញអ្នករមែងធ្វើការវឹកហាត់សិក្សាថាយើងជាអ្នកដឹងព្រមចំពោះនៅចិត្តសង្ខារដកដង្ហើមចូលសិក្សាថាយើងជាអ្នកដឹងព្រមចំពោះនៅចិត្តសង្ខារដកដង្ហើមចេញអ្នករមែងធ្វើការវឹកហាត់សិក្សាថាយើងជាអ្នកធ្វើចិត្តសង្ខារឲ្យរងប់ដកដង្ហើមចូលសិក្សាថាយើងជាអ្នកធ្វើចិត្តសង្ខារឲ្យរងប់ដកដង្ហើមចេញអ្នករមែងធ្វើការវឹកហាត់សិក្សាថាយើងជាអ្នកដឹងព្រមចំពោះនៅចិត្តដកដង្ហើមចូលសិក្សាថាយើងជាអ្នកដឹងព្រមចំពោះនៅចិត្តដកដង្ហើមចេញអ្នករមែងធ្វើការវឹកហាត់សិក្សាថាយើងជាអ្នកធ្វើចិត្តឲ្យប្រមោទក្រៃលែងដកដង្ហើមចូលសិក្សាថាយើងជាអ្នកធ្វើចិត្តឲ្យប្រមោទក្រៃលែងដកដង្ហើមចេញអ្នករមែងធ្វើការវឹកហាត់សិក្សាថាយើងជាអ្នកធ្វើចិត្តឲ្យតាំងនៅដកនឹងដកដង្ហើមចូលសិក្សាថាយើងជាអ្នកធ្វើចិត្តឲ្យតាំងនៅដកនឹងដកដង្ហើមចេញអ្នករមែងធ្វើការវឹកហាត់សិក្សាថាយើងជាអ្នកធ្វើចិត្តឲ្យប្រលេងដកដង្ហើមចូលសិក្សាថាយើងជាអ្នកធ្វើចិត្តឲ្យប្រលេងដកដង្ហើមចេញអ្នករមែងធ្វើការវឹកហាត់សិក្សាថាយើងជាអ្នកឃើញនៅសេចក្តីមិនទៀងនៅជាប្រចាំដកដង្ហើមចូលសិក្សាថាយើងជាអ្នកឃើញនៅសេចក្តីមិនទៀងនៅជាប្រចាំដកដង្ហើមចេញអ្នករមែងធ្វើការវឹកហាត់សិក្សាថាយើងជាអ្នកឃើញនៅសេចក្តីអស់ទៅនៃតម្រេចនៅជាប្រចាំដកដង្ហើមចូលសិក្សាថាយើងជាអ្នកឃើញនៅសេចក្តីអស់ទៅនៃតម្រេចនៅជាប្រចាំដកដង្ហើមចេញអ្នករមែងធ្វើការវឹកហាត់សិក្សាថាយើងជាអ្នកឃើញនៅសេចក្តីរលត់មិនសេះសល់នៅជាប្រចាំដកដង្ហើមចូលសិក្សាថាយើងជាអ្នក
ឃើញនៅសេចក្តីរលត់មិនសេះសល់នៅជាប្រចាំដកដង្ហើមចេញអ្នករមែងធ្វើការវឹកហាត់សិក្សាថាយើងជាអ្នកឃើញនៅសេចក្តីលះរលាស់ចោលនៅជាប្រចាំដកដង្ហើមចូលសិក្សាថាយើងជាអ្នកឃើញនៅសេចក្តីលះរលាស់ចោលនៅជាប្រចាំដកដង្ហើមចេញភិក្ខុទាំងឡាយអានាបាណសតិដែលបុគ្គលចម្រើនហើយធ្វើឲ្យចរើនហើយយ៉ាងនេះឯងរមែងមានផលធំមានអានិសង្ឃធំភិក្ខុទាំងឡាយអានាបាណសតិនៅពេលដែលបុគ្គលចម្រើនធ្វើឲ្យចរើនហើយជាប្រចាំដូច្នេះផលអានិសង្ឃណាមួយក្នុងចំណោមនៃផលទាំងពីរប្រការដែលជាទីសង្ឃឹមបានគឺអរហត្តផលក្នុងបច្ចុប្បន្ននេះឬប្រសិនជានៅមានឧបាទិនៅឡើយនឹងបានជាអនាគាមីសាធុពុទ្ធវចនៈបតិចចសមុប្បាទក្នុងឋានៈជាច្បាប់ដកខ្ពងខ្ពស់បំផុតរបស់ធម្មជាតិភិក្ខុទាំងឡាយយើងនឹងសម្ដែងនៅបតិចចសមុប្បាទគឺធម៌ដែលជាធម្មជាតិអាស្រ័យគ្នាហើយកើតឡើងដល់ពួកអ្នកទាំងឡាយពួកអ្នកទាំងឡាយចូលស្ដាប់នៅបតិចចសមុប្បាទនោះចូលធ្វើនៅក្នុងចិត្តឲ្យសម្រេចប្រយោជន៍យើងនឹងពោលឥឡូវនេះភិក្ខុទាំងឡាយតើបតិចចសមុប្បាទជាអ្វីទៅភិក្ខុទាំងឡាយព្រោះជាតិជាបច្ច័យចរិយាមរណៈរមែងមានភិក្ខុទាំងឡាយព្រោះហេតុដែលព្រះតថាគតទាំងឡាយនឹងកើតឡើងក្តីនឹងមិនកើតឡើងក្តីធម្មធាតុនោះរមែងតាំងនៅហើយដូច្នោះឯងគឺសេចក្តីតាំងនៅជាធម្មតាធម្មធត្តាគឺសេចក្តីជាច្បាប់នៃធម្មជាតិជាធម្មតាធម្មនិយមតាគឺសេចក្តីថាបើមានរបស់នេះរបស់នេះជាបច្ច័យរបស់នេះរបស់នេះទើបកើតឡើងអិតបច្ចយតាតថាគតរមែងដឹងទ្រមចំពោះរមែងដល់ទ្រមចំពោះនៅធម្មធាតុនោះពេលដឹងព្រមចំពោះហើយដល់ព្រមចំពោះហើយរមែងប្រាប់រមែងសម្ដែងរមែងបញ្ញត្តិរមែងតាំងទុកឡើងរមែងបើកចំហរមែងចែកចេញឲ្យច្បាស់រមែងធ្វើឲ្យដូចជាការបង្ហាញរបស់ក្នុងទីស្រឡះហើយបានពោលក្នុងពេលឥឡូវនេះថាមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយចូលមកមើលព្រោះជាតិជាបច្ច័យចរិយាមរណៈរមែងមានដូច្នេះភិក្ខុទាំងឡាយព្រោះហេតុដូច្នេះហើយ
ធម្មធាតុណានៅក្នុងករណីនោះដែលជាតថតាគឺមានសេចក្តីជាប្រការយ៉ាងនោះដែលជាអកវិតថតាគឺមិនមានសេចក្តីខុសចេញពីប្រការនោះដែលជាអនញ្ញថតាគឺមិនមានសេចក្តីទៅជាប្រការដទៃដែលជាអិតបច្ចយតាគឺសេចក្តីថាបើមានរបស់នេះរបស់នេះជាបច្ច័យរបស់នេះរបស់នេះទើបកើតឡើងភិក្ខុទាំងឡាយធម៌នេះយើងហៅថាបដិច្ចសមុប្បាទភិក្ខុទាំងឡាយព្រោះភពជាបច្ច័យជាតិរមែងមានភិក្ខុទាំងឡាយព្រោះហេតុដែលព្រះតថាគតទាំងឡាយនឹងកើតឡើងក្តីនឹងមិនកើតឡើងក្តីធម្មធាតុនោះរមែងតាំងនៅហើយដូច្នោះឯងគឺសេចក្តីតាំងនៅជាធម្មតាធម្មធត្តាគឺសេចក្តីជាច្បាប់នៃធម្មជាតិជាធម្មតាធម្មនិយមតាគឺសេចក្តីថាបើមានរបស់នេះរបស់នេះជាបច្ច័យរបស់នេះរបស់នេះទើបកើតឡើងអិតបច្ចយតាមតថាគតរមែងដឹងព្រមចំពោះរមែងដល់ព្រមចំពោះនៅធម្មធាតុនោះពេលដឹងព្រមចំពោះហើយដល់ព្រមចំពោះហើយរមែងប្រាប់រមែងសំដែងរមែងបញ្ញត្តិរមែងតាំងទុកឡើងរមែងបើកចំហរមែងចែកចេញឲ្យច្បាស់រមែងធ្វើឲ្យដូចជាការបង្ហាញរបស់ក្នុងទីស្រឡះហើយបានពោលក្នុងពេលឥឡូវនេះថាមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយចូលមកមើលព្រោះភពជាបច្ច័យជាតិរមែងមានដូច្នេះភិក្ខុទាំងឡាយព្រោះហេតុដូច្នេះហើយធម្មធាតុណានៅក្នុងករណីនោះដែលជាតថតាគឺមានសេចក្តីជាប្រការយ៉ាងនោះដែលជាអវិតថតាគឺមិនមានសេចក្តីខុសចេញពីប្រការនោះដែលជាអនញ្ញថតាគឺមិនមានសេចក្តីទៅជាប្រការដទៃដែលជាអិតបច្ចយតាគឺសេចក្តីថាបើមានរបស់នេះរបស់នេះជាបច្ច័យរបស់នេះរបស់នេះទើបកើតឡើងភិក្ខុទាំងឡាយធម៌នេះយើងហៅថាបដិច្ចសមុប្បាទភិក្ខុទាំងឡាយព្រោះឧបាទានជាបច្ច័យភពរមែងមានភិក្ខុទាំងឡាយព្រោះហេតុដែលព្រះតថាគតទាំងឡាយនឹងកើតឡើងក្តីនឹងមិនកើតឡើងក្តីធម្មធាតុនោះរមែងតាំងនៅហើយដូច្នោះឯងគឺសេចក្តីតាំងនៅជាធម្មតាធម្មធត្តាគឺសេចក្តីជាច្បាប់នៃធម្មជាតិជាធម្មតាធម្មនិយមតាគឺសេចក្តីថាបើមានរបស់នេះរបស់នេះជាបច្ច័យរបស់នេះ
របស់នេះទើបកើតឡើងអិតបតច្ចយតាតថាគតរមែងដឹងព្រមចំពោះរមែងដល់ព្រមចំពោះនៅធម្មធាតុនោះពេលដឹងព្រមចំពោះហើយដល់ព្រមចំពោះហើយរមែងប្រាប់រមែងសំដែងរមែងបញ្ញត្តិរមែងតាំងទុកឡើងរមែងបើកចំហរមែងចែកចេញឲ្យច្បាស់រមែងធ្វើឲ្យដូចជាការបង្ហាញរបស់ក្នុងទីស្រឡះហើយបានពោលក្នុងពេលឥឡូវនេះថាមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយចូលមកមើលព្រោះឧបាទានជាបច្ច័យភពរមែងមានដូច្នេះភិក្ខុទាំងឡាយព្រោះហេតុដូច្នេះហើយធម្មធាតុណានៅក្នុងករណីនោះដែលជាតថាតាគឺមានសេចក្តីជាប្រការយ៉ាងនោះដែលជាអវិតថាតាគឺមិនមានសេចក្តីខុសចេញពីប្រការនោះដែលជាអនញ្ញថាតាគឺមិនមានសេចក្តីទៅជាប្រការដតីដែលជាអិតបច្ចយតាគឺសេចក្តីថាបើមានរបស់នេះរបស់នេះជាបច្ច័យរបស់នេះរបស់នេះទើបកើតឡើងភិក្ខុទាំងឡាយធម៌នេះយើងហៅថាបដិច្ចសមុបាទភិក្ខុទាំងឡាយព្រោះតណ្ហាជាបច្ច័យឧបាទានរមែងមានភិក្ខុទាំងឡាយព្រោះហេតុដែលព្រះតថាគតទាំងឡាយនឹងកើតឡើងក្តីនឹងមិនកើតឡើងក្តីធម្មធាតុនោះរមែងតាំងនៅហើយដូច្នោះឯងគឺសេចក្តីតាំងនៅជាធម្មតាធម្មធតាគឺសេចក្តីជាច្បាប់នៃធម្មជាតិជាធម្មតាធម្មនិយមតាគឺសេចក្តីថាបើមានរបស់នេះរបស់នេះជាបច្ច័យរបស់នេះរបស់នេះទើបកើតឡើងអិតបច្ចយតាតថាគតរមែងដឹងព្រមចំពោះរមែងដល់ព្រមចំពោះនៅធម្មធាតុនោះពេលដឹងព្រមចំពោះហើយដល់ព្រមចំពោះហើយរមែងប្រាប់រមែងសំដែងរមែងបញ្ញត្តិរមែងតាំងទុកឡើងរមែងបើកចំហរមែងចែកចេញឲ្យច្បាស់រមែងធ្វើឲ្យដូចជាការបង្ហាញរបស់ក្នុងទីស្រឡះហើយបានពោលក្នុងពេលឥឡូវនេះថាមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយចូលមកមើលព្រោះតណ្ហាជាបច្ច័យឧបាទានរមែងមានដូច្នេះភិក្ខុទាំងឡាយព្រោះហេតុដូច្នេះហើយធម្មធាតុណានៅក្នុងករណីនោះដែលជាតថាតាគឺមានសេចក្តីជាប្រការយ៉ាងនោះដែលជាអវិតថាតាគឺមិនមានសេចក្តីខុសចេញពីប្រការនោះដែលជាអនញ្ញថាតាគឺមិនមានសេចក្តីទៅជាប្រការដតីដែលជាអិតបតច្ចយតាគឺសេចក្តីថាបើមានរបស់នេះរបស់នេះជាបច្ច័យរបស់នេះរបស់នេះទើបកើតឡើងភិក្ខុទាំងឡាយធម៌នេះ
យើងហៅថាបដិច្ចសមុប្បាទភិក្ខុទាំងឡាយព្រោះវេទនាជាបច្ច័យតណ្ហារមែងមានភិក្ខុទាំងឡាយព្រោះហេតុដែលព្រះតថាគតទាំងឡាយនឹងកើតឡើងក្តីនឹងមិនកើតឡើងក្តីធម្មធាតុនោះរមែងតាំងនៅហើយដូច្នោះឯងគឺសេចក្តីតាំងនៅជាធម្មតាធម្មធត្តាគឺសេចក្តីជាច្បាប់នៃធម្មជាតិជាធម្មតាធម្មនិយមតាគឺសេចក្តីថាបើមានរបស់នេះរបស់នេះជាបច្ច័យរបស់នេះរបស់នេះទើបកើតឡើងអិតបច្ចយតាមតថាគតរមែងដឹងព្រមចំពោះរមែងដល់ព្រមចំពោះនៅធម្មធាតុនោះពេលដឹងព្រមចំពោះហើយដល់ព្រមចំពោះហើយរមែងប្រាប់រមែងសម្ដែងរមែងបញ្ញត្តិរមែងតាំងទុកឡើងរមែងបើកចំហរមែងចែកចេញឲ្យច្បាស់រមែងធ្វើឲ្យដូចជាការបង្ហាញរបស់ក្នុងទីស្រឡះហើយបានពោលក្នុងពេលឥឡូវនេះថាមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយចូលមកមើលព្រោះវេទនាជាបច្ច័យតណ្ហារមែងមានដូច្នេះភិក្ខុទាំងឡាយព្រោះហេតុដូច្នេះហើយធម្មធាតុណានៅក្នុងករណីនោះដែលជាតថតាគឺមានសេចក្តីជាប្រការយ៉ាងនោះដែលជាអវិតថតាគឺมันមានសេចក្តីខុសចេញពីប្រការនោះដែលជាអនញ្ញថតាគឺมันមានសេចក្តីទៅជាប្រការដតីដែលជាអិតបច្ចយតាគឺសេចក្តីថាបើមានរបស់នេះរបស់នេះជាបច្ច័យរបស់នេះរបស់នេះទើបកើតឡើងភិក្ខុទាំងឡាយធម៌នេះយើងហៅថាបដិច្ចសមុប្បាទភិក្ខុទាំងឡាយព្រោះផាសៈជាបច្ច័យវេទនារមែងមានភិក្ខុទាំងឡាយព្រោះហេតុដែលព្រះតថាគតទាំងឡាយនឹងកើតឡើងក្តីនឹងមិនកើតឡើងក្តីធម្មធាតុនោះរមែងតាំងនៅហើយដូច្នោះឯងគឺសេចក្តីតាំងនៅជាធម្មតាធម្មធត្តាគឺសេចក្តីជាច្បាប់នៃធម្មជាតិជាធម្មតាធម្មនិយមតាគឺសេចក្តីថាបើមានរបស់នេះរបស់នេះជាបច្ច័យរបស់នេះរបស់នេះទើបកើតឡើងអិតបច្ចយតាមតថាគតរមែងដឹងព្រមចំពោះរមែងដល់ព្រមចំពោះនៅធម្មធាតុនោះពេលដឹងព្រមចំពោះហើយដល់ព្រមចំពោះហើយរមែងប្រាប់រមែងសម្ដែងរមែងបញ្ញត្តិរមែងតាំងទុកឡើងរមែងបើកចំហរមែងចែកចេញឲ្យច្បាស់រមែងធ្វើឲ្យដូចជាការបង្ហាញរបស់ក្នុងទីស្រឡះហើយបានពោលក្នុងពេលឥឡូវនេះថាមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយចូលមកមើលព្រោះផាសៈជាបច្ច័យ
វេទនារមែងមានដូច្នេះភិក្ខុទាំងឡាយព្រោះហេតុដូច្នេះហើយធម្មធាតុណានៅក្នុងករណីនោះដែលជាតថតាគឺមានសេចក្តីជាប្រការយ៉ាងនោះដែលជាអវិតថតាគឺមិនមានសេចក្តីខុសចេញពីប្រការនោះដែលជាអនញ្ញថតាគឺមិនមានសេចក្តីទៅជាប្រការដតីដែលជាអិតបតច្ចយតាគឺសេចក្តីថាបើមានរបស់នេះរបស់នេះជាបច្ច័យរបស់នេះរបស់នេះទើបកើតឡើងភិក្ខុទាំងឡាយធម៌នេះយើងហៅថាបដិច្ចសមុប្បាទភិក្ខុទាំងឡាយព្រោះសលាយតនៈជាបច្ច័យភាសរមែងមានភិក្ខុទាំងឡាយព្រោះហេតុដែលព្រះតថាគតទាំងឡាយនឹងកើតឡើងក្តីនឹងមិនកើតឡើងក្តីធម្មធាតុនោះរមែងតាំងនៅហើយដូច្នោះឯងគឺសេចក្តីតាំងនៅជាធម្មតាធម្មធិតតាគឺសេចក្តីជាច្បាប់នៃធម្មជាតិជាធម្មតាធម្មនិយមមតាគឺសេចក្តីថាបើមានរបស់នេះរបស់នេះជាបច្ច័យរបស់នេះរបស់នេះទើបកើតឡើងអិតបច្ចយតាតថាគតរមែងដឹងព្រមចំពោះរមែងដល់ព្រមចំពោះនៅធម្មធាតុនោះពេលដឹងព្រមចំពោះហើយដល់ព្រមចំពោះហើយរមែងប្រាប់រមែងសំដែងរមែងបញ្ញត្តិរមែងតាំងទុកឡើងរមែងបើកចំហរមែងចែកចិញឲ្យច្បាស់រមែងធ្វើឲ្យដូចជាការបង្ហាញរបស់ក្នុងទីស្រឡះហើយបានពោលក្នុងពេលឥឡូវនេះថាមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយចូលមកមើលព្រោះសលាយតនៈជាបច្ច័យភាសរមែងមានដូច្នេះភិក្ខុទាំងឡាយព្រោះហេតុដូច្នេះហើយធម្មធាតុណានៅក្នុងករណីនោះដែលជាតថតាគឺមានសេចក្តីជាប្រការយ៉ាងនោះដែលជាអវិតថតាគឺមិនមានសេចក្តីខុសចេញពីប្រការនោះដែលជាអនញ្ញថតាគឺមិនមានសេចក្តីទៅជាប្រការដតីដែលជាអិតបតច្ចយតាគឺសេចក្តីថាបើមានរបស់នេះរបស់នេះជាបច្ច័យរបស់នេះរបស់នេះទើបកើតឡើងភិក្ខុទាំងឡាយធម៌នេះយើងហៅថាបដិច្ចសមុប្បាទភិក្ខុទាំងឡាយព្រោះនាមរូបជាបច្ច័យសលាយតនៈរមែងមានភិក្ខុទាំងឡាយព្រោះហេតុដែលព្រះតថាគតទាំងឡាយនឹងកើតឡើងក្តីនឹងមិនកើតឡើងក្តីធម្មធាតុនោះរមែងតាំងនៅហើយដូច្នោះឯងគឺសេចក្តីតាំងនៅជាធម្មតាធម្មធិតាគឺសេចក្តីជាច្បាប់នៃធម្មជាតិជាធម្មតាធម្មនិយមតាគឺសេចក្តីថាបើមានរបស់នេះរបស់នេះជាបច្ច័យរបស់នេះ
របស់នេះទើបកើតឡើងអិតបច្ចយតាតថាគតរមែងដឹងព្រមចំពោះរមែងដល់ព្រមចំពោះនៅធម្មធាតុនោះពេលដឹងព្រមចំពោះហើយដល់ព្រមចំពោះហើយរមែងប្រាប់រមែងសំដែងរមែងបញ្ញត្តិរមែងតាំងទុកឡើងរមែងបើកចំហរមែងចែកចេញឲ្យច្បាស់រមែងធ្វើឲ្យដូចជាការបង្ហាញរបស់ក្នុងទីស្រឡះហើយបានពោលក្នុងពេលឥឡូវនេះថាមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយចូលមកមើលព្រោះនាមរូបជាបច្ច័យសលាយតនៈរមែងមានដូច្នេះភិក្ខុទាំងឡាយព្រោះហេតុដូច្នេះហើយធម្មធាតុណានៅក្នុងករណីនោះដែលជាតថតាគឺមានសេចក្តីជាប្រការយ៉ាងនោះដែលជាអវិតថតាគឺមិនមានសេចក្តីខុសចេញពីប្រការនោះដែលជាអនញ្ញថតាគឺមិនមានសេចក្តីទៅជាប្រការដទៃដែលជាអិតបច្ចយតាគឺសេចក្តីថាបើមានរបស់នេះរបស់នេះជាបច្ច័យរបស់នេះរបស់នេះទើបកើតឡើងភិក្ខុទាំងឡាយធម៌នេះយើងហៅថាបដិច្ចសមុប្បាទភិក្ខុទាំងឡាយព្រោះវិញ្ញាណជាបច្ច័យនាមរូបរមែងមានភិក្ខុទាំងឡាយព្រោះហេតុដែលព្រះតថាគតទាំងឡាយនឹងកើតឡើងក្តីនឹងមិនកើតឡើងក្តីធម្មធាតុនោះរមែងតាំងនៅហើយដូច្នោះឯងគឺសេចក្តីតាំងនៅជាធម្មតាធម្មធតាគឺសេចក្តីជាច្បាប់នៃធម្មជាតិជាធម្មតាធម្មនិយមតាគឺសេចក្តីថាបើមានរបស់នេះរបស់នេះជាបច្ច័យរបស់នេះរបស់នេះទើបកើតឡើងអិតបច្ចយតាតថាគតរមែងដឹងព្រមចំពោះរមែងដល់ព្រមចំពោះនៅធម្មធាតុនោះពេលដឹងព្រមចំពោះហើយដល់ព្រមចំពោះហើយរមែងប្រាប់រមែងសំដែងរមែងបញ្ញត្តិរមែងតាំងទុកឡើងរមែងបើកចំហរមែងចែកចេញឲ្យច្បាស់រមែងធ្វើឲ្យដូចជាការបង្ហាញរបស់ក្នុងទីស្រឡះហើយបានពោលក្នុងពេលឥឡូវនេះថាមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយចូលមកមើលព្រោះវិញ្ញាណជាបច្ច័យនាមរូបរមែងមានដូច្នេះភិក្ខុទាំងឡាយព្រោះហេតុដូច្នេះហើយធម្មធាតុណានៅក្នុងករណីនោះដែលជាតថតាគឺមានសេចក្តីជាប្រការយ៉ាងនោះដែលជាអវិតថតាគឺមិនមានសេចក្តីខុសចេញពីប្រការនោះដែលជាអនញ្ញថតាគឺមិនមានសេចក្តីទៅជាប្រការដទៃដែលជាអិតបច្ចយតាគឺសេចក្តីថាបើមានរបស់នេះរបស់នេះជាបច្ច័យរបស់នេះរបស់នេះទើបកើតឡើងភិក្ខុទាំងឡាយធម៌នេះយើងហៅថាប
តិចសមុបាទភិក្ខុទាំងឡាយព្រោះសង្ខាជាបច្ច័យវិញ្ញាណរមែងមានភិក្ខុទាំងឡាយព្រោះហេតុដែលព្រះតថាគតទាំងឡាយនឹងកើតឡើងក្តីនឹងមិនកើតឡើងក្តីធម្មធាតុនោះរមែងតាំងនៅហើយដូច្នោះឯងគឺសក្តីតាំងនៅជាធម្មតាធម្មធតាគឺសក្តីជាច្បាប់នៃធម្មជាតិជាធម្មតាធម្មនិយមតាគឺសក្តីថាបើមានរបស់នេះរបស់នេះជាបច្ច័យរបស់នេះរបស់នេះទើបកើតឡើងអិតបច្ចយតាតថាគតរមែងដឹងព្រមចំពោះរមែងដល់ព្រមចំពោះនៅធម្មធាតុនោះពេលដឹងព្រមចំពោះហើយដល់ព្រមចំពោះហើយរមែងប្រាប់រមែងសំដែងរមែងបញ្ញាតរមែងតាំងទុកឡើងរមែងបើកចំហរមែងចែកចេញឲ្យច្បាស់រមែងធ្វើឲ្យដូចជាការបង្ហាញរបស់ក្នុងទីស្រឡះហើយបានពោលក្នុងពេលឥឡូវនេះថាមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយចូលមកមើលព្រោះសង្ខាជាបច្ច័យវិញ្ញាណរមែងមានដូច្នេះភិក្ខុទាំងឡាយព្រោះហេតុដូច្នេះហើយធម្មធាតុណានៅក្នុងករណីនោះដែលជាតថាតាគឺមានសេចក្តីជាប្រការយ៉ាងនោះដែលជាអវិតថាតាគឺមិនមានសេចក្តីខុសចេញពីប្រការនោះដែលជាអនញ្ញថាតាគឺមិនមានសេចក្តីទៅជាប្រការដតីដែលជាអិតបច្ចយតាគឺសេចក្តីថាបើមានរបស់នេះរបស់នេះជាបច្ច័យរបស់នេះរបស់នេះទើបកើតឡើងភិក្ខុទាំងឡាយធម៌នេះយើងហៅថាបតិចចសមុប្បាទភិក្ខុទាំងឡាយព្រោះអវិជ្ជាជាបច្ច័យសង្ខារទាំងឡាយរមែងមានភិក្ខុទាំងឡាយព្រោះហេតុដែលព្រះតថាគតទាំងឡាយនឹងកើតឡើងក្តីនឹងមិនកើតឡើងក្តីធម្មធាតុនោះរមែងតាំងនៅហើយដូច្នោះឯងគឺសេចក្តីតាំងនៅជាធម្មតាធម្មធតាគឺសេចក្តីជាច្បាប់នៃធម្មជាតិជាធម្មតាធម្មនិយមតាគឺសេចក្តីថាបើមានរបស់នេះរបស់នេះជាបច្ច័យរបស់នេះរបស់នេះទើបកើតឡើងអិតបច្ចយតាតថាគតរមែងដឹងព្រមចំពោះរមែងដល់ព្រមចំពោះនៅធម្មធាតុនោះពេលដឹងព្រមចំពោះហើយដល់ព្រមចំពោះហើយរមែងប្រាប់រមែងសំដែងរមែងបញ្ញាតរមែងតាំងទុកឡើងរមែងបើកចំហរមែងចែកចេញឲ្យច្បាស់រមែងធ្វើឲ្យដូចជាការបង្ហាញរបស់ក្នុងទីស្រឡះហើយបានពោលក្នុងពេលឥឡូវនេះថា
មនាលភិក្ខុទាំងឡាយអ្នកទាំងឡាយចូលមកមើលព្រោះអវិជ្ជាជាបច្ច័យសង្ខារទាំងឡាយរមែងមានដូច្នេះភិក្ខុទាំងឡាយព្រោះហេតុដូច្នេះហើយធម្មធាតុណានៅក្នុងករណីនោះដែលជាតថតាគឺមានសេចក្តីជាប្រការយ៉ាងនោះដែលជាអវិតថតាគឺមិនមានសេចក្តីខុសចេញពីប្រការនោះដែលជាអនញ្ញថតាគឺមិនមានសេចក្តីទៅជាប្រការដតីដែលជាអិតបច្ចយតាគឺសេចក្តីថាបើមានរបស់នេះរបស់នេះជាបច្ច័យរបស់នេះរបស់នេះទើបកើតឡើងភិក្ខុទាំងឡាយធម៌នេះយើងហៅថាបដិច្ចសមុប្បាទសាធុភិក្ខុទាំងឡាយតើបដិច្ចសមុប្បាទជាអ្វីទៅភិក្ខុទាំងឡាយព្រោះជាតិជាបច្ច័យចរិយមរណៈរមែងមានភិក្ខុទាំងឡាយព្រោះហេតុដែលព្រះតថាគតទាំងឡាយនឹងកើតឡើងក្តីនឹងមិនកើតឡើងក្តីធម្មធាតុនោះរមែងតាំងនៅហើយដូច្នោះឯងគឺសេចក្តីតាំងនៅជាធម្មតាធម្មធតាគឺសេចក្តីជាច្បាប់នៃធម្មជាតិជាធម្មតាធម្មនិយមតាគឺសេចក្តីថាបើមានរបស់នេះរបស់នេះជាបច្ច័យរបស់នេះរបស់នេះទើបកើតឡើងអិតបច្ចយតាភិក្ខុទាំងឡាយព្រោះហេតុដែលព្រះតថាគតទាំងឡាយនឹងកើតឡើងក្តីនឹងមិនកើតឡើងក្តីធម្មធាតុនោះរមែងតាំងនៅហើយដូច្នោះឯងគឺសេចក្តីតាំងនៅជាធម្មតាធម្មធតាគឺសេចក្តីជាច្បាប់នៃធម្មជាតិជាធម្មតាធម្មនិយមតានោះរមែងតាំងនៅយ៉ាងទៀងទាត់ថាសង្ខារទាំងឡាយទាំងពួងមិនទៀងដូច្នេះភិក្ខុទាំងឡាយតថាគតរមែងដឹងព្រមចំពោះរមែងដល់ព្រមចំពោះនៅធម្មធាតុនោះពេលដឹងព្រមចំពោះហើយដល់ព្រមចំពោះហើយតថាគតរមែងប្រាប់រមែងសំដែងរមែងបញ្ញត្តិរមែងតាំងទុកឡើងរមែងបើកចំហរមែងចែកចេញឲ្យច្បាស់រមែងធ្វើឲ្យដូចជាការបង្ហាញរបស់ក្នុងទីស្រឡះដើម្បីឲ្យដឹងរល់គ្នាថាសង្ខារទាំងឡាយទាំងពួងមិនទៀងដូច្នេះភិក្ខុទាំងឡាយព្រោះហេតុដែលព្រះតថាគតទាំងឡាយនឹងកើតឡើងក្តីនឹងមិនកើតឡើងក្តីធម្មធាតុនោះរមែងតាំងនៅហើយដូច្នោះឯងគឺសេចក្តីតាំងនៅជាធម្មតាធម្មធតាគឺសេចក្តីជាច្បាប់នៃធម្មជាតិជាធម្មតាធម្មនិយមតានោះរមែងតាំងនៅយ៉ាងទៀងទាត់ថាសង្ខារទាំងឡាយទាំងពួងជាតុកដូច្នេះភិក្ខុទាំងឡាយតថាគតរមែងដឹងព្រមចំពោះរមែងដល់
ព្រមចំពោះនៅធម្មធាតុនោះពេលដឹងព្រមចំពោះហើយដល់ព្រមចំពោះហើយតថាគតរមែងប្រាប់រមែងសំដែងរមែងបញ្ញត្តិរមែងតាំងទុកឡើងរមែងបើកចំហរមែងចែកចេញឲ្យច្បាស់រមែងធ្វើឲ្យដូចជាការបង្ហាញរបស់ក្នុងទីស្រឡះដើម្បីឲ្យដឹងរាល់គ្នាថាសង្ខារទាំងឡាយទាំងពួងជាទុក្ខដូច្នេះភិក្ខុទាំងឡាយព្រោះហេតុដែលព្រះតថាគតទាំងឡាយនឹងកើតឡើងក្តីនឹងមិនកើតឡើងក្តីធម្មធាតុនោះរមែងតាំងនៅហើយដូច្នោះឯងគឺសេចក្តីតាំងនៅជាធម្មតាធម្មធិតាគឺសេចក្តីជាច្បាប់នៃធម្មជាតិជាធម្មតាធម្មនិយមតានោះរមែងតាំងនៅយ៉ាងទៀងទាត់ថាធម៌ទាំងឡាយទាំងពួងជាអនត្តាដូច្នេះភិក្ខុទាំងឡាយតថាគតរមែងដឹងព្រមចំពោះរមែងដល់ព្រមចំពោះនៅធម្មធាតុនោះពេលដឹងព្រមចំពោះហើយដល់ព្រមចំពោះហើយតថាគតរមែងប្រាប់រមែងសំដែងរមែងបញ្ញត្តិរមែងតាំងទុកឡើងរមែងបើកចំហរមែងចែកចេញឲ្យច្បាស់រមែងធ្វើឲ្យដូចជាការបង្ហាញរបស់ក្នុងទីស្រឡះដើម្បីឲ្យដឹងរាល់គ្នាថាធម៌ទាំងឡាយទាំងពួងជាអនត្តាដូច្នេះពេលណាបុគ្គលឃើញច្បាស់ដោយបញ្ញាថាសង្ខារទាំងពួងមិនទៀងពេលនោះគេរមែងនឿយណាយក្នុងរបស់ដែលជាទុក្ខដែលខ្លួនវង្វេងនោះហើយជាផ្លូវនៃព្រះនិព្វានដែលជាធម៌មត់ចត់ពេលណាបុគ្គលឃើញច្បាស់ដោយបញ្ញាថាសង្ខារទាំងពួងជាទុក្ខពេលនោះគេរមែងនឿយណាយក្នុងរបស់ជាទុក្ខដែលខ្លួនវង្វេងនោះហើយជាផ្លូវនៃព្រះនិព្វានដែលជាធម៌មត់ចត់ពេលណាបុគ្គលឃើញច្បាស់ដោយបញ្ញាថាធម៌ទាំងពួងជាអនត្តាពេលនោះគេរមែងនឿយណាយក្នុងរបស់ដែលខ្លួនក្នុងរបស់ជាទុក្ខដែលខ្លួនវង្វេងនោះហើយជាផ្លូវនៃព្រះនិព្វានដែលជាធម៌មត់ចត់សាធុសាធុសាធុ5ប្រសូតខ្លីៗដែលជាចំណុចសំខាន់នៃពាក្យប្រៀនប្រដៅទាំងអស់ក្នុងព្រះពុទ្ធសាសនា Buddhism crashed course from the 5 short discourse1. កិមត្ថយសោតភិក្ខុទាំងឡាយបើពួកអន្តេរិទ្ធិបរិពេជ្ជទាំងឡាយសួរអ្នកទាំងឡាយថាអ្នកទាំងឡាយប្រព្រឹត្តព្រហ្មចរិយាក្នុងសំណាក់ព្រះសមណគោតមដើម្បីប្រការអ្វីអ្នកទាំងឡាយត្រូវសួរយ៉ាងដូច្នេះនឹងតបទៅពួកអន្តេរិទ្ធិបរិពេជ្ជទាំងនោះថាអ្នកដែលមានអាយុទាំងឡាយយើងទាំងឡាយប្រព្រឹត្តព្រហ្មចរិយាតាមព្រះដែលមានប្រភេទដើម្បីកំណត់ដឹងនៅទុក The purpose of living the spiritual life under the Buddha is to completely understand suffering. 2. សង្យោជនៈបហាអ្នកសោតភិក្ខុទាំងឡាយបើពួកអន្តេរិទ្ធិបរិពាជកសួរអ្នកទាំងឡាយយ៉ាងនេះថាអ្នកទាំងឡាយ
នៅប្រព្រឹត្តព្រហ្មចារ្យៈក្នុងសំណាក់ព្រះសមណគោតមដើម្បីប្រការអ្វីអ្នកទាំងឡាយត្រូវសួរយ៉ាងដូច្នេះនឹងតបទៅពួកអន្តរិថៃបរិពាជកទាំងនោះថាអ្នកដ៏មានអាយុទាំងឡាយយើងទាំងឡាយនៅប្រព្រឹត្តព្រហ្មចារ្យៈតាមព្រះដ៏មានព្រះភាកដើម្បីសេចក្តីអស់ទៅនៅអាសវៈភិក្ខុ it wanderers of other sects ask you for what purpose is the holy life live under the ascetic Gotama you should answer them like this the purpose of living the spiritual life under the Buddhas is forthe destruction of the taints 3 ភិក្ខុសោតមនិលភិក្ខុទាំងឡាយពាក្យថាសេចក្តីកំចាត់បងរាគៈសេចក្តីកំចាត់បងទោសៈសេចក្តីកំចាត់បងមោហៈនេះជាឈ្មោះនៃនិព្វានធាតុព្រោះហេតុនោះទើបហៅថាធរជាទីអស់ទៅនៅអាសវៈ This Pico is a designation for the element of Nibbana The removal of lust, the removal of hatred, the removal of delusionThe destruction of pain is spoken in that way. 4. អញ្ញតរភិក្ខុសោតបបិទ្ធព្រះអង្គដ៏ចម្រើនតើព្រហ្មចារ្យជាអ្វីទីបំផុតនៃព្រហ្មចារ្យជាអ្វីព្រះដ៏មានប្រភពត្រាស់ថាមនាលភិក្ខុទាំងឡាយអរិយមគ្គប្រកបដោយអង្គ8នេះឯងគឺ1សមាទិដ្ឋិសេចក្តីយល់ឃើញត្រូវ2សមាសង្កប៉ោសេចក្តីត្រេះរិះត្រូវពីអង្គខាងដើមនេះសង្គ្រោះចូលជាបញ្ញា3សមាវាចាសម្ដីត្រូវ4សមាកម្មន្តោការងារត្រូវ5សមាអាជីវោកិរិយាចិញ្ចឹមជីវិតត្រូវ3អង្គកដានេះសង្គ្រោះចូលជាសិល6សមាវាយាមោសេចក្តីព្យាយាមត្រូវ7សមាសតិសេចក្តីរលឹកត្រូវ8សមាសមាធិកិរិយាតម្កល់ចិត្តឲ្យនឹងត្រូវ3អង្គខាងចុងនេះសង្គ្រោះចូលជាសមាធិនេះឯងគឺជាព្រហ្មចារ្យៈសេចក្តីអស់ទៅនៃរាគៈសេចក្តីអស់ទៅនៃទោសៈសេចក្តីអស់ទៅនៃមោហៈនេះគឺជាទីបំផុតនៃព្រហ្មចារ្យៈ Venerable sir it is said the holy life what venerable sir is the holy life what is the final goal of the holy lifeThis noble eightfold path, Pico, is the holy life. That are 1. Right understanding, 2. Right thought. The first two are wisdom, 3. Right speech, 4. Right action, 5. Right livelihood.Three in the middle are classified as ethical conduct. 5, 6, right effort. 7, right mindfulness. 8, right concentration. The three last classified as mental discipline. The destruction of lust
the destruction of hatred, the destruction of delusion. This is the final goal of the holy life. Pram Chola Tanaha Sankaya Sot Sape Thomir Nilang Api Niwe Saya Thor Tiang Puong Man Kua Prakan Pichop Sabi Dahama Nalem Api Abi Niwe Saya All Dhamma should not be clung to. Nothing is worth insisting on. Leh akrok Thvơ l'o Thvơ chất ai bori sot phô phong Ni kư chia Piet priên bật đau Rabok praput te ong tiền lai. To avoid all evil, to cultivate good, to purify one minds, this is the teaching of the Buddhas. Puthevajana sappepa passa akaranang leh nau ampe bab tieng lai ban dol kiriya leh nau akosala kamabat tieng lai dop nang leh nau nivorana tho tieng lai pram yang tiet nivorana tho tieng lai pram nu ban dol kamachante phiepate thainamatthe Uthacha kukacha vichikacha Tiếng pram tua ni Cư chia akosala tho da putrakot Da mok krop dan top Chất ra bọc dương Mà nói ban lúc nâu tho vầy lời Kukosala so pasampati Nhân kukosala đòi prom Miên ka Praprit nâu kukosala ka mok bọc đọc chìa đám Hai chìa bì xe tổ tiết cư Ka ប្រពត្តិនៅ សតិប្បដ្ឋាន 4 បានដល់ កាយានុបស្សនា សតិប្បដ្ឋាន វេទនានុបស្សនា សតិប្បដ្ឋាន ចិត្តានុបស្សនា សតិប្បដ្ឋាន និងធម្មានុបស្សនា សតិប្បដ្ឋាន នេះជាកង កុសល ដ៏ពិតប្រាកដ ដែលព្រះសម្មាសម្ពុទ្ធអង្គម្ចាស់ ទ្រង់សម្ដែង សច្ចតបរិយោតបានង ធ្វើចិត្តឲ្យផុសផង Bạn đó ca thua chất cứ thua sở mà thị Hồi bạn đó nâu bắt thăm mà chiên Tụ tỷ giá chiên, tạ tỷ giá chiên, chất tốt tạ chiên Rứ sở mà thị đe chia rỉ dạ Có miên nào các bạn lúc thó chọn buộc bạn đài Bụt hẹ vạch chân nạ Ítép bạch chả dạ ta Nâng và đạch chạ sở mô bạt Ithe Phikkhave Ariyasavakau Padaccha Samuppatang Yeva Sathukang Yonisau Mene Sekarote Phikkhu Tieng Lai Ariyasavak Kanong Thome Vinay Ni Romeng Thuka Picharana Nau Kanong Chet Hỏi bàn bạc lúa giang propi Châm buộc và đếch chạc xa mũ phát đô chân này tham Ít mẹ xâm băng xa tê ít tăng hào tê Bơ rô bọc nì miên Rô bọc nì rô mê miên Ít mẹ xô pa tê ít tăng ô pa chê tê Prua kiriya kat lang ni robok ni Robok ni tep kat lang Ik mek semang aksete Ik teang nek hao te Ba robok ni at mien Robok ni romeng at mien Ik mek sa ni ro thia Ít tăng nị rô chơ tê Prua kê ri ya rô lọt tâu nây rô bọc ni Rô bọc ni tớp rô lọt tâu Dạ tị tăng
បានដល់របស់ទាំងអស់នេះគឺអវិជ្ជាបច្ចយាសង្ខារាព្រោះមានអវិជ្ជាជាបច្ច័យទើបមានសង្ខារទាំងឡាយសង្ខារបច្ចយាវិញ្ញាណំព្រោះមានសង្ខារជាបច្ច័យទើបមានវិញ្ញាណវិញ្ញាណបច្ចយានាមរូបំព្រោះមានវិញ្ញាណជាបច្ច័យទើបមាននាមនិងរូបនាមរូបបច្ចយាសលាយតនាំងព្រោះមាននាមនិងរូបជាបច្ច័យទើបមានសលាយតនៈសលាយតនៈបច្ចយាផស្សោព្រោះមានសលាយតនៈជាបច្ច័យទើបមានផស្សាផស្សៈបច្ចយាវេទនីព្រោះមានផស្សៈជាបច្ច័យទើបមានវេទនីវេទនីបច្ចយាតណ្ហាព្រោះមានវេទនីជាបច្ច័យទើបមានតណ្ហាតណ្ហាបច្ចយាឧបាទានំព្រោះមានតណ្ហាជាបច្ច័យទើបមានឧបាទានឧបាទានបច្ចយាភវោព្រោះមានឧបាទានជាបច្ច័យទើបមានភពភវៈបច្ចយាចិត្តេព្រោះមានភពជាបច្ច័យទើបមានចិត្តចិត្តបច្ចយាជារិមរណំសោកៈបរិទេវៈទុក្ខតមនៈសុបាយាសាសំភវន្តិព្រោះមានជាតិជាបច្ច័យជារិមរណៈសិក្ដីសោកសិក្ដីខ្សឹកសួលសិក្ដីព្រួយសិក្ដីតូចចិត្តនឹងសេចក្តីចង្អៀតចង្អល់ចិត្តទាំងឡាយទើបកើតមានគ្រប់ពេលអេវៈមេតាសាកេវៈលៈសាទុក្ខខន្ធៈសាសមុទ្ទយោហោតិកិរិយាកើតមានព្រមនៃកងទុកទាំងអស់នេះរមែងមានដោយប្រការដូច្នេះអវិជ្ជាយតវេវៈអសេសៈវិរិកនិរោធាសង្ខារៈនិរោធោព្រោះកិរិយាប្រាសចាកនៃតម្រេចរលត់អត់ទៅអត់មានសេះសល់នៃអវិជ្ជាមែនពិតទើបមានការរលត់នៅសង្ខារសង្ខារនិរោធាវិញ្ញាណនិរោធោព្រោះកិរិយារលត់នៃសង្ខារទើបមានការរលត់នៅវិញ្ញាណវិញ្ញាណនិរោធានាមរូបនិរោធោព្រោះកិរិយារលត់នៃវិញ្ញាណទើបមានការរលត់នៅនាមនិងរូបនាមរូបនិរោធាសលាយតនៈនិរោធោព្រោះកិរិយារលត់នៃនាមនិងរូបទើបមានការរលត់នៅសលាយតនៈសលាយតនៈនិរោធាផ
ខាសនិរោធោប្រកិរិយារលត់នៃសលាយតនៈតើបមានការរលត់នៅផាសាផាសានិរោធាវេទនានិរោធោប្រកិរិយារលត់នៃផាសាតើបមានការរលត់នៅវេទនាវេទនានិរោធាតណ្ហានិរោធោប្រកិរិយារលត់នៃវេទនាតើបមានការរលត់នៅតណ្ហាតណ្ហានិរោធាឧបាទានណៈនិរោធោប្រកិរិយារលត់នៃតណ្ហាតើបមានការរលត់នៅឧបាទានឧបាទានណៈនិរោធាភវៈនិរោធោប្រកិរិយារលត់នៃឧបាទានតើបមានការរលត់នៅភពភវៈនិរោធាចិត្តនិរោធោប្រកិរិយារលត់នៃភពតើបមានការរលត់នៅចិត្តចិត្តនិរោធាចរិមរណំសោកបរិទេវៈទុក្ខតមនៈសុបាយាសានិរុច្ឆន្តេប្រកិរិយារលត់នៃចិត្តនេះហើយចរិយមរណៈសេចក្តីសោកសេចក្តីខ្សឹកខ្សួលសេចក្តីព្រួយសេចក្តីតូចចិត្តនិងសេចក្តីចង្អៀតចង្អល់ចិត្តទាំងឡាយតើបរលត់អស់ទៅអេវៈមេតាសាកេវៈលាសាទុក្ខខន្តហាសានិរោធោហោតៃតេកិរិយារលត់ទៅនៃកងទុក្ខទាំងអស់នេះរមែងមានដោយប្រការដូច្នេះឯងសាធុអានិសង្ឃដកខ្ពង់ខ្ពស់បំផុតនៃអានាបានសតិពីប្រការភិក្ខុទាំងឡាយអានាបានសតិដែលបុគ្គលចម្រើនធ្វើឲ្យច្រើនហើយរមែងមានផលធំមានអានិសង្ឃធំតើអានាបាណសតិដែលបុគ្គលចម្រើនហើយដូចម្ដេចធ្វើឲ្យចម្រើនហើយដូចម្ដេចតើបមានផលធំមានអានិសង្ឃធំភិក្ខុទាំងឡាយក្នុងករណីនេះភិក្ខុទៅហើយចូលព្រៃក្តីឬចូលទៅទៀបគល់ឈើក្តីឬចូលទៅក្នុងផ្ទះទំនេរក្តីអង្គុយផ្គត់ភ្នែនដោយស្រួលតាំងកាយឲ្យត្រង់តម្រង់សតិចំពោះមុខអ្នកនោះមានសតិដកដង្ហើមចូលមានសតិដកដង្ហើមចេញពេលដកដង្ហើមចូលវិញឲ្យដឹងច្បាស់ថាយើងដកដង្ហើមចូលវិញពេលដកដង្ហើមចេញវិញឲ្យដឹងច្បាស់ថាយើងដកដង្ហើមចេញវិញពេលដកដង្ហើមចូលខ្លីឲ្យដឹងច្បាស់ថាយើងដកដង្ហើមចូលខ្លីពេលដកដង្ហើមចេញខ្លីឲ្យដឹងច្បាស់ថាយើងដកដង្ហើមចេញខ្លីអ្នករមែងធ្វើការវឹកហាត់សិក្សាថាយើងជាអ្នកដឹងព្រមចំពោះនៅកាយទាំងពួង
ដកដង្ហើមចូលសិក្សាថាយើងជាអ្នកដឹងព្រមចំពោះនៅកាយទាំងពួងដកដង្ហើមចេញអ្នករមែងធ្វើការវឹកហាត់សិក្សាថាយើងជាអ្នកធ្វើកាយសង្ខារឲ្យរំងាប់ដកដង្ហើមចូលសិក្សាថាយើងជាអ្នកធ្វើកាយសង្ខារឲ្យរំងាប់ដកដង្ហើមចេញអ្នករមែងធ្វើការវឹកហាត់សិក្សាថាយើងជាអ្នកដឹងព្រមចំពោះនៅបៃតេដកដង្ហើមចូលសិក្សាថាយើងជាអ្នកដឹងព្រមចំពោះនៅបៃតេដកដង្ហើមចេញអ្នករមែងធ្វើការវឹកហាត់សិក្សាថាយើងជាអ្នកដឹងព្រមចំពោះនៅសុខដកដង្ហើមចូលសិក្សាថាយើងជាអ្នកដឹងព្រមចំពោះនៅសុខដកដង្ហើមចេញអ្នករមែងធ្វើការវឹកហាត់សិក្សាថាយើងជាអ្នកដឹងព្រមចំពោះនៅចិត្តសង្ខារដកដង្ហើមចូលសិក្សាថាយើងជាអ្នកដឹងព្រមចំពោះនៅចិត្តសង្ខារដកដង្ហើមចេញអ្នករមែងធ្វើការវឹកហាត់សិក្សាថាយើងជាអ្នកធ្វើចិត្តសង្ខារឲ្យរំងាប់ដកដង្ហើមចូលសិក្សាថាយើងជាអ្នកធ្វើចិត្តសង្ខារឲ្យរំងាប់ដកដង្ហើមចេញអ្នករមែងធ្វើការវឹកហាត់សិក្សាថាយើងជាអ្នកដឹងព្រមចំពោះនៅចិត្តដកដង្ហើមចូលសិក្សាថាយើងជាអ្នកដឹងព្រមចំពោះនៅចិត្តដកដង្ហើមចេញអ្នករមែងធ្វើការវឹកហាត់សិក្សាថាយើងជាអ្នកធ្វើចិត្តឲ្យប្រមោទក្រៃលែងដកដង្ហើមចូលសិក្សាថាយើងជាអ្នកធ្វើចិត្តឲ្យប្រមោទក្រៃលែងដកដង្ហើមចេញអ្នករមែងធ្វើការវឹកហាត់សិក្សាថាយើងជាអ្នកធ្វើចិត្តឲ្យតាំងនៅដកនឹងដកដង្ហើមចូលសិក្សាថាយើងជាអ្នកធ្វើចិត្តឲ្យតាំងនៅដកនឹងដកដង្ហើមចេញអ្នករមែងធ្វើការវឹកហាត់សិក្សាថាយើងជាអ្នកធ្វើចិត្តឲ្យប្រលែងដកដង្ហើមចូលសិក្សាថាយើងជាអ្នកធ្វើចិត្តឲ្យប្រលែងដកដង្ហើមចេញអ្នករមែងធ្វើការវឹកហាត់សិក្សាថាយើងជាអ្នកឃើញនៅសេចក្តីមិនទៀងនៅជាប្រចាំដកដង្ហើមចូលសិក្សាថាយើងជាអ្នកឃើញនៅសេចក្តីមិនទៀងនៅជាប្រចាំដកដង្ហើមចេញអ្នករមែងធ្វើការវឹកហាត់សិក្សាថាយើងជាអ្នកឃើញនៅសេចក្តីប្រាសចាកនៃតម្រេកនៅជាប្រចាំដកដង្ហើមចូលសិក្សាថាយើងជាអ្នកឃើញនៅសេចក្តីប្រាសចាកនៃតម្រេកនៅជាប្រចាំដកដង្ហើមចេញអ្នករមែងធ្វើការវឹកហាត់សិក្សាថាយើងជាអ្នកឃើញនៅសេចក្តីរលត់មិនសេះសល់នៅជាប្រចាំដកដង្ហើមចូលសិក្សាថាយើងជាអ្នកឃើញនៅសេចក្តីរលត់មិនសេះសល់នៅជាប្រចាំដកដង្ហើមចេញរណៈរមែងធ្វើការវឹកហាត់សិក្សាថាយើងជាអ្នកឃើញនៅសេចក្តីរលាស់ចោល
នៅជាប្រចាំដកដង្ហើមចូលសិក្សាថាយើងជាអ្នកឃើញនៅសេចក្តីរលាស់ចោលនៅជាប្រចាំដកដង្ហើមចេញភិក្ខុទាំងឡាយអានាបាណសតិដែលបុគ្គលចម្រើនហើយធ្វើឲ្យចរើនហើយយ៉ាងនេះឯងរមែងមានផលធំមានអានិសង្ឃធំភិក្ខុទាំងឡាយអានាបាណសតិនៅពេលដែលបុគ្គលចម្រើនធ្វើឲ្យចរើនហើយជាប្រចាំដូច្នេះផលអានិសង្ឃណាមួយក្នុងចំណោមនៃផលទាំងពីរប្រការដែលជាទីសង្ឃឹមបានគឺអរហត្តផលក្នុងបច្ចុប្បន្ននេះឬប្រសិនជានៅមានឧបទ្ធិនៅឡើយនឹងបានជាអនាគាមីសាធុពុទ្ធវចនៈវិរៈតកាន់និព្វានព្រះសម្មាសម្ពុទ្ធទ្រង់សម្ដែងអំពីវិរៈតកាន់និព្វាននៅពេលដែលសេចក្តីប្រកាន់ខ្ជាប់ដកមុតមមមិនមានហើយចិត្តរមែងប្រះចាកសេចក្តីត្រេកត្រអាលនៅក្នុងរូបក្នុងវេទនាក្នុងសញ្ញាក្នុងសង្ខារទាំងឡាយក្នុងវិញ្ញាណរមែងរួចផុតចាកអាសវៈទាំងឡាយព្រោះមិនមានសេចក្តីប្រកាន់ជាប់ដកមុតមមព្រោះចិត្តរួចផុតហើយទើបតាំងនៅដកនឹងព្រោះតាំងនៅដកនឹងទើបត្រេកអរដោយប្រប័យព្រោះត្រេកអរដោយប្រប័យទើបមិនភ័យតក់ស្លុតពេលមិនភ័យតក់ស្លុតរមែងបរិនិព្វានចំពោះខ្លួនដូច្នេះឯងអ្នកនោះរមែងដឹងច្បាស់ថាជាតិអស់ហើយព្រហ្មចារ្យអាស្រ័យនៅចប់ហើយកិច្ចដែលគួរធ្វើបានធ្វើសម្រេចហើយកិច្ចបតីដែលនឹងត្រូវធ្វើដើម្បីឲ្យបានជាយ៉ាងនេះมันមានទៀតឡើយដូច្នេះឯងព្រះសាស្តាទ្រង់បញ្ជាក់ថាយើងពោលសេចក្តីអស់ទៅនៃអាសវៈព្រោះអាស្រ័យបឋមឈានផងទុតិយឈានផងតតិយឈានផងចតុតិឈានផងអាកាសានញ្ចាយតនៈផងវិញ្ញាណញ្ចាយតនៈផងអាកិញ្ចញ្ញាយតនៈផងនេវសញ្ញានេសញ្ញាយតនៈផងសញ្ញាវេទយត្តនិរោធៈផងសមាធិទាំង9ធ្នាក់នេះប្រើជាបាត្យឋានក្នុងការចូលទៅកាន់វិមុតបានទាំងអស់ឈានទី1លះអកុសលឈានទី2លះវិតកវិចារៈឈានទី3លះបៃតិឈានទី4លះសុខអានិសង្ឃនៃការផ្សាយមេត្តាធម៌11ប្រការគឺ1ដេកលោកជាសុខ2ភ្ញាក់ឡើងជាសុខ3មិនសុបិនអាក្រក់4ជាទីស្រឡាញ់របស់ពួកមនុស្ស5ជាទីស្រឡាញ់របស់ពួកអមនុស្ស6ទេវតាថែរក្សា7ភ្លើងក្តី8ថ្នាំពឹសក្តី9សត្រាក្តីមិនប៉ល់ត្រូវបុគ្គលនោះ10មានទឹកមុខស្រស់បោះផោផង់11មិនវង្វេងនៅពេលធ្វើការលមរណៈបើមិនតន់បានសម្រាប់គុណវិសេសទេរមែងទៅកើតនៅព្រហ្មលោកនេះគឺជាអានិសង្ឃ11ប្រការនៃការចម្រើនមេត្តាធម៌អកុសលធម៌កើតឡើងនៅក្នុងចិត្តព្រះសម្មាសម្ពុទ្ធត្រង់ត្រាស់ថាបើអកុសលធម៌កើតឡើងក្នុងចិត្តរបស់បុគ្គលណាមួយ
ព្រះអង្គទ្រង់ប្រៀបឧបមាដូចជាភ្លើងកំពុងឆេះសន្ធោសន្ធោនៅលើសំពត់ខោអាវឬក៏នៅលើសក់ក្បាលរបស់បុគ្គលនោះដូច្នេះបើអកុសលធម៌កំពុងកើតឡើងក្នុងចិត្តរបស់បុគ្គលណាមួយបុគ្គលនោះត្រូវតែមានឆន្ទៈសេចក្តីពេញចិត្តវិយាមៈសេចក្តីឧស្សាហៈសេចក្តីព្យាយាមឧសោលហេសេចក្តីព្យាយាមយ៉ាងខ្លាំងក្លាអបដិវានីសេចក្តីព្យាយាមមិនត្រឡប់ក្រោយសតិនិងសម្បជញ្ញៈយ៉ាងខ្លាំងក្លាដើម្បីរំលត់ភ្លើងដែលកំពុងឆេះសំពត់ខោអាវឬសក់ក្បាលនោះយ៉ាចេញយ៉ាងប្រញាប់យ៉ាងណាមិញបើបុគ្គលបើអកុសលធម៌កើតឡើងក្នុងចិត្តរបស់បុគ្គលណាហើយបុគ្គលនោះក៏ត្រូវតែមានឆន្ទៈវិយាមៈឧស្សាហៈឧសោលហេអបដិវានីសតិនិងសម្បជញ្ញៈយ៉ាងខ្លាំងក្លាដើម្បីរំលត់នៅអកុសលធម៌នោះចេញយ៉ាងប្រញាប់ដូចឆ្នោះឯងអានិសង្ឃនៃការផ្សាយមេត្តាធម៌11ប្រការគឺ1ដេកលោកជាសុខ2ភ្ញាក់ឡើងជាសុខ3មិនសុបិនអាក្រក់4ជាទីស្រឡាញ់របស់ពួកមនុស្ស5ជាទីស្រឡាញ់របស់ពួកអមនុស្ស6ទេវតាថែរក្សា7ភ្លើងក្តី8ថ្នាំពឹសក្តី9សត្រាក្តីមិនប៉លត្រូវបុគ្គលនោះ10មានទឹកមុខស្រស់បោះផោផង11មិនវង្វេងពេលធ្វើកាលមរណៈបើមិនតន់បានសម្រេចគុណវិសេសទេរមែងទៅកើតនៅព្រហ្មលោកនេះគឺជាអានិសង្ឃ11ប្រការនៃការចម្រើនមេត្តាធម៌សាធុបុត្រសោតអរិយមគ្គមានអង្គ8កត្តមញ្ចៈភិក្ខវេទុក្ខនិរោធគាមិនីបដិបត្តិអរិយសច្ចំភិក្ខុទាំងឡាយតើអរិយសច្ចគឺផ្លូវសម្រាប់ប្រតិបត្តិឲ្យដល់នូវសេចក្តីរលត់មិនសេះសល់នៃទុក្ខយ៉ាងដូចម្តេចអយៈមេវៈអរិយោអដ្ឋង្គិកោមគ្គោសយថៃតាំងគឺដំណើរផ្លូវដែលប្រកបដោយអង្គ8ដកប្រសើរនេះឯងអង្គ8គឺសមាទិដ្ឋិសមាសង្កបោសេចក្តីយល់ឃើញត្រូវសេចក្តីត្រេះរិះត្រូវសមាវាចាសមាកម្មន្តោសមាអាជីវោសម្ដីត្រូវការងារត្រូវកិរិយាចិញ្ចឹមជីវិតត្រូវសមាវាយាមោសមាសតិសមាសមាធិសេចក្តីព្យាយាមត្រូវសេចក្តីរលឹកត្រូវកិរិយាតម្កល់ចិត្តឲ្យនឹងត្រូវកត្តមាចៈភិក្ខវេសមាទិដ្ឋិភិក្ខុទាំងឡាយសេចក្តីយល់ឃើញត្រូវយ៉ាងដូចម្តេចយ៉ាងខោភិក្ខវេទុខេញាណੰភិក្ខុទាំងឡាយសេចក្តីដឹងក្នុងទុកទុក្ខេសមុទ្ទយេញាណੰសេចក្តីដឹងក្នុងហេតុនាំឲ្យកើតទុក្ខទុក្ខនិរោធេញាណੰ
សេចក្តីដឹងក្នុងសេចក្តីរលត់មិនសេះសល់នៃទុក្ខទុក្ខនិរោធគាមិនិយាបដិបទាយញ្ញាណសេចក្តីដឹងនៅផ្លូវប្រតិបត្តិឲ្យដល់នៅសេចក្តីរលត់មិនសេះសល់នៃទុក្ខអយំវុចតេភិក្ខវេសមាទិដ្ឋេភិក្ខុទាំងឡាយនេះយើងហៅថាសេចក្តីយល់ឃើញត្រូវកតមោចៈភិក្ខវេសមាសង្កប្បោភិក្ខុទាំងឡាយសេចក្តីត្រេះរិះត្រូវយ៉ាងដូចម្តេចនេខមៈសង្កប្បោសេចក្តីត្រេះរិះនៃការចិញ្ចាកាមអភយាបតៈសង្កប្បោសេចក្តីត្រេះរិះនៃការមិនព្យាបាទអវិហិង្សាសង្កប្បោសេចក្តីត្រេះរិះនៃការមិនបៀតបៀនអយំវុចតេភិក្ខវេសមាសង្កប្បោភិក្ខុទាំងឡាយនេះយើងហៅថាសេចក្តីត្រេះរិះត្រូវកតមាចៈភិក្ខវេសមាវាចាភិក្ខុទាំងឡាយសម្ដីត្រូវយ៉ាងដូចម្តេចមុសាវាទាវេរមណីចេតនាជាហេតុវាចាការពោលនៅពាក្យកុហកពិសណាយៈវាចាយៈវេរមណីចេតនាជាហេតុវាចាការពោលនៅពាក្យញុះញង់បំបែកបំបាក់អ្នកដទៃផរុសាយៈវាចាយៈវេរមណីចេតនាជាហេតុវាចាការពោលនៅពាក្យអាក្រក់ត្រកោះបោះបោកជាប្រតិកអ្នកដតីជាដើមសម្ផៈតលាបាវេរមណីចេតនាជាហេតុវាចាការពោលនៅពាក្យរលរៀលអត់ប្រយោជន៍អយំវុចតេភិក្ខវេសមាវាចាភិក្ខុទាំងឡាយនេះយើងហៅថាសម្ដីត្រូវកតមោចៈភិក្ខវេសមាកម្មន្តោភិក្ខុទាំងឡាយការងារត្រូវយ៉ាងដូចម្តេចបាណាតិបាតាវេរមណីចេតនាជាហេតុវាចាការធ្វើសត្វមានជីវិតឲ្យធ្លាក់ចុះកន្លងគឺសម្រាប់សត្វអត្តនេតានីវេរមណីចេតនាជាហេតុវាចាការកាន់យកនៅវត្ថុដែលគេមិនបានឲ្យដោយកាយឬដោយវាចាកាមេសុមិច្ឆាចារាវេរមណីចេតនាជាហេតុវាចាការប្រព្រឹត្តខុសក្នុងកាមទាំងឡាយអយំវុចតេភិក្ខវេសមាកម្មន្តោភិក្ខុទាំងឡាយនេះយើងហៅថាការងារត្រូវកតមោចៈភិក្ខវេសមាអាជីវោភិក្ខុទាំងឡាយអាជីវៈត្រូវយ៉ាងដូចម្តេចហិតៈភិក្ខវេអរិយសាវកោមិច្ឆាអាជីវង្គបហាយៈភិក្ខុទាំងឡាយអរិយសាវកក្នុងធម្មវិន័យនេះលះបង់នូវកិរិយារកស៊ីចិញ្ចឹមជីវិតខុសសមាអាជីវេនៈជីវិកង្គកបេតេសម្រាប់ការរស់នៅដោយកិរិយាចិញ្ចឹមជីវិតត្រូវអយំវុចតេភិក្ខវេសមាអាជីវោភិក្ខុទាំងឡាយនេះយើងហៅថាអាជីវៈត្រូវកតមោ
ចៈភិក្ខវេសមាវាយាមោភិក្ខុទាំងឡាយសេចក្តីព្យាមត្រូវយ៉ាងដូចម្តេចអិទ្ធភិក្ខវេភិក្ខុអនុបណ្ណានังបាបកានังអកុសលានังធម្មានังអនុបតិយាឆន្ទាំងជាណេតេវិយមតេវិរិយំអរភតេចតាំងបកណហាតេបតហតេភិក្ខុទាំងឡាយភិក្ខុក្នុងធម្មវិន័យនេះរមែងបណ្ដោះសេចក្តីពេញចិត្តរមែងឧស្សាហ៍រមែងប្រារព្ធសេចក្តីព្យាយាមរមែងប្រកងចិត្តរមែងតាំងចិត្តទុកដើម្បីការពារនៅបាបអកុសលធម៌ទាំងឡាយដែលមិនតាន់កើតឡើងមិនឲ្យកើតឡើងបានឧបណានังបាបកានังអកុសលានังធម្មានังបហានិយៈឆន្ទាំងចេណេតេវិយមតេវិរិយំអរភតេចតាំងបកណហាតេបតេហតេរមែងបណ្ដោះសេចក្តីពេញចិត្តរមែងឧស្សាហ៍រមែងប្រារព្ធសេចក្តីព្យាយាមរមែងប្រកងចិត្តរមែងតាំងចិត្តទុកដើម្បីលះបង់ចោលនូវបាបអកុសលធម៌ទាំងឡាយដែលបានកើតឡើងហើយឲ្យអស់ទៅអនុបណ្ណានังកុសលានังធម្មានังឧបតិយាឆន្ទាំងចេណេតេវិយមតេវិរិយំអរភតេចតាំងបកណហាតេបតេហតេរមែងបណ្ដោះសេចក្តីពេញចិត្តសេចក្តីឧស្សាហ៍រមែងប្ររពសេចក្តីព្យាយាមរមែងប្រកងចិត្តរមែងតាំងចិត្តទុកដើម្បីកុសលធម៌ទាំងឡាយដែលមិនតាន់កើតឡើងឲ្យកើតឡើងបានឧបណ្ណានังកុសលានังធម្មានังធិតិយាអាយអាសមោសាយៈភយោភវេយៈវេបលេយៈភវៈនេយៈបារិពុរិយាឆន្ទាំងចេណេតេវិយមតេវិរិយំអរភតេចតាំងបកណហាតេបតេហតេរមែងបណ្ដោះសេចក្តីពេញចិត្តរមែងឧស្សាហ៍រមែងប្ររពសេចក្តីព្យាយាមរមែងប្រកងចិត្តរមែងតាំងចិត្តទុកដើម្បីសេចក្តីឋិតថេរបានមិនអោយធ្លោះធ្លោយនៅសេចក្តីល្អសេចក្តីប្រសើរសេចក្តីចម្រើនសេចក្តីពេញបរិបូរនៃកុសលធម៌ទាំងឡាយដែលបានកើតឡើងហើយអយំវជតិភិក្ខវេសមាវាយាមោភិក្ខុទាំងឡាយនេះយើងហៅថាសេចក្តីព្យាយាមត្រូវតតមោចៈភិក្ខវេសមាសតិភិក្ខុទាំងឡាយសេចក្តីរលឹកត្រូវយ៉ាងដូចម្តេចអិទ្ធភិក្ខវេភិក្ខុកាយេកាយានុបស្សីវិហរតេភិក្ខុទាំងឡាយភិក្ខុក្នុងធម្មវិន័យនេះជាអ្នកមានប្រកដីពិចារណាឃើញកាយក្នុងកាយជាប្រចាំអត្តបៃសម្បជាណោសតិមាវិន័យលោកេអភិជាតោមនសੰមានសេចក្តីព្យាយាមដុតកិលេសមានសេចក្តីដឹងខ្លួនព្រមមានសតិនាំសេចក្តីពេញចិត្តនិងសេចក្តីមិនពេញចិត្តក្នុងលោកចាក់ចោលបានវេទនាសោវេទនានុបស្សីវិហារតេជាអ្នកមានប្រកដីពិចារណាឃើញវេទនាក្នុងវេទនាទាំងឡាយជាប្រចាំ
អត្តបិសម្បជ្ជាណោសតិមាវិនិយលោកេអភិជាតោមនៈសੰមានសេចក្តីព្យាយាមដុតកិលេសមានសេចក្តីដឹងខ្លួនព្រមមានសតិនាំសេចក្តីពេញចិត្តនិងសេចក្តីមិនពេញចិត្តក្នុងលោកចាកចោលបានចតេចតានុបស័យវិហរតេជាអ្នកមានប្រក្តីពិចារណាឃើញចិត្តក្នុងចិត្តជាប្រចាំអតបិសម្បជ្ជាណោសតិមាវិនិយលោកេអភិជាតោមនៈសੰមានសេចក្តីព្យាយាមដុតកិលេសមានសេចក្តីដឹងខ្លួនព្រមមានសតិនាំសេចក្តីពេញចិត្តនិងសេចក្តីមិនពេញចិត្តក្នុងលោកចាកចោលបានធម្មេសោធម្មានុបស័យវិហរតេជាអ្នកមានប្រក្តីពិចារណាឃើញធម៌ក្នុងធម៌ទាំងឡាយជាប្រចាំអត្តបិសម្បជ្ជាណោសតិមាវិនិយលោកេអភិជាតោមនៈសੰមានសេចក្តីព្យាយាមដុតកិលេសមានសេចក្តីដឹងខ្លួនព្រមមានសតិនាំសេចក្តីពេញចិត្តនិងសេចក្តីមិនពេញចិត្តក្នុងលោកចាកចោលបានអយ៉ាងវជតិភិក្ខវេសមាសតិភិក្ខុទាំងឡាយនេះយើងហៅថាសេចក្តីរលឹកត្រូវកតមោចៈភិក្ខវេសមាសមាធិភិក្ខុទាំងឡាយកិរិយាតម្កល់ចិត្តឲ្យនឹងត្រូវយ៉ាងដូចបដិច្ចិធៈភិក្ខវេភិក្ខុវិវិជ័យវៈកាមេហេវិវិចាអកុសលេហេធម្មេហេភិក្ខុទាំងឡាយភិក្ខុក្នុងតមមវិន័យនេះស្ងាត់ហើយចាកកម្មទាំងឡាយស្ងាត់ហើយចាកអកុសលធម៌ទាំងឡាយសវិតកੰងសវិចារੰងវិវេកចੰងតិតិសុខੰងបឋមੰងឈានੰងឧបសម្បជ្ជៈវិហរតិចូលដល់ឈានទី1ដែលមានវិតកៈវិចារៈមានបិតិនិងសុខដែលកើតអំពីវិវេកហើយអាស្រ័យនៅវិតកៈវិចារណੰងរូបសមាអច្ឆតੰងសម្បសាតណੰងចេតសោឯកោតិភាវੰអវិតកੰងអវិចារੰងសមាធិចੰងបិតិសុខੰងតុតិយੰឈានੰងឧបសម្បជ្ជៈវិហរតិព្រោះវិតកៈវិចារៈរងាប់ទៅអ្នកចូលដល់ឈានទី2ដែលជាគ្រឿងផោផងនៃចិត្តនៅខាងក្នុងញ៉ងសមាធិដែលជាធរដល់ឯកផុសឡើងมันមានវិតកៈมันមានវិចារៈមានតែបិតិនិងសុខដែលកើតអំពីសមាធិហើយអាស្រ័យនៅបិតិយាចៈវិរិយគាឧបេខកោចៈវិហរតិសតោសតោចៈសម្បជាណោសុខੰចៈកាយេនៈបដិសង្វេតេតេយន្តੰអរិយាអចិខន្តេឧបេខកោសតិមាសុខវិហារីតេតតយំឈានੰឧបសម្បជ្ជៈវិហរតិព្រោះបិតិប្រសចតោអ្នកជាអ្នកតាំងនៅស្ងៀមស្ងាត់បានមានសតិមានសេចក្តីដឹងខ្លួនព្រមហើយបានសោយសុខដោយកាយរមែងចូលដល់ឈានទី3ដែលជាឈានទីព្រះពុទ្ធអង្គទាំងឡាយពោលសរសើរ
អ្នកបានលុះថាជាអ្នកនៅស្ងៀមស្ងាត់បានមានសតិមានសេចក្តីតាំងនៅជាសុខដោយប្រក្រតីហើយអាស្រ័យហើយអាស្រ័យនៅសុខសច្ចៈបហានាទុក្ខទុក្ខសច្ចៈបហានាពុពេវៈសមណសៈតោមណសានំអធង្គមាអតុក្ខមៈសុខំឧបេខាសតិបរិសុទ្ធិងចតុថង្គឈានំឧបសម្បជ្ជៈវិហរតិព្រោះលះសុខនិងទុក្ខចោលបាននិងសេចក្តីរលត់បាត់នៃសមណោះនិងតោមណោះក្នុងកាលមុនអ្នករមែងចូលដល់ឈានទី4ដែលមិនទុក្ខនិងមិនសុខមានតែសតិដែលបរិសុទ្ធព្រោះមានឧបេខាអាស្រ័យនៅអយ៉ាងវុចតិភិក្ខវេសមាសមាធិភិក្ខុទាំងឡាយនេះយើងហៅថាកិរិយាតម្កល់ចិត្តឲ្យនឹងត្រូវអអិតាំងវុចតិភិក្ខវេទុក្ខនិរោធគាមិនីបដិបទិរិយសច្ចំភិក្ខុទាំងឡាយទាំងនេះយើងហៅថាអរិយសច្ចគឺដំណើរផ្លូវសម្រាប់ប្រតិបត្តិនាំឲ្យដល់នូវសេចក្តីរលត់មិនសេះសល់នៃទុក្ខសាធុសាធុសាធុដឹងច្បាស់នៅឧបាទានខន្ធដោយបរិវត្ត4ភិក្ខុទាំងឡាយឧបាទានខន្ធ5ប្រការនេះ5ប្រការយ៉ាងដូចម្តេចគឺឧបាទានខន្ធគឺរូបឧបាទានខន្ធគឺវេទនាឧបាទានខន្ធគឺសញ្ញាឧបាទានខន្ធគឺសង្ខារឧបាទានខន្ធគឺវិញ្ញាណភិក្ខុទាំងឡាយរាប់កាលវេលាណាតែយើងមិនទាន់ដឹងច្បាស់នៅឧបាទានខន្ធ5ទាំង5នេះដោយបរិវត្ត4ទៅតាមសេចក្តីពិតរាប់កាលវេលានោះយើងក៏មិនទាន់បដិញ្ញាថាជាអ្នកត្រាស់ដឹងដោយប្រពៃនៅអនុត្តរសម្មាសម្ពោធិញ្ញាណក្នុងលោកព្រមទាំងទេវលោកមេរលោកព្រហ្មលោកក្នុងពពួកសត្វព្រមទាំងសមណៈឬព្រាហ្មណ៍ទេវតានិងមនុស្សភិក្ខុទាំងឡាយពេលណាយើងដឹងច្បាស់នៅឧបាទានខន្ធ5ទាំងនេះដោយបរិវត្ត4ទៅតាមសេចក្តីពិតពេលនោះយើងទៅបដិញ្ញាថាជាអ្នកត្រាស់ដឹងដោយប្រពៃនៅអនុត្តរសម្មាសម្ពោធិញ្ញាណក្នុងលោកព្រមទាំងទេវលោកមេរលោកព្រហ្មលោកក្នុងពពួកសត្វព្រមទាំងសមណៈនិងព្រាហ្មណ៍ទេវតានិងមនុស្សបរិវត្ត4យ៉ាងដូចម្តេចគឺយើងបានដឹងច្បាស់នៅរូបបានដឹងច្បាស់នៅសេចក្តីកើតឡើងនៃរូបបានដឹងច្បាស់នៅសេចក្តីរលត់នៃរូបបានដឹងច្បាស់នៅផ្លូវប្រតិបត្តិឲ្យដល់នៅសេចក្តីរលត់នៃរូបយើងបានដឹងច្បាស់នៅវេទនាបានដឹងច្បាស់នៅសេចក្តីកើតឡើងនៃវេទនាបានដឹងច្បាស់នៅសេចក្តីរលត់នៃវេទនាបានដឹងច្បាស់នៅផ្លូវប្រតិបត្តិឲ្យដល់នៅសេចក្តីរលត់នៃវេទនាយើងបានដឹងច្បាស់នៅសញ្ញាបានដឹងច្បាស់នៅសេចក្តីកើតឡើងនៃសញ្ញាបានដឹងច្បាស់នៅសេចក្តីរលត់នៃសញ្ញាបានដឹងច្បាស់នៅផ្លូវប្រតិបត្តិឲ្យដល់នៅសេចក្តីរលត់នៃសញ្ញាយើងបានដឹងច្បាស់នៅសង្ខារបានដឹងច្បាស់នៅសេចក្តីកើតឡើងនៃសង្ខារបានដឹងច្បាស់នៅសេចក្តីរលត់នៃសង្ខារ
បានដឹងច្បាស់នៅផ្លូវប្រតិបត្តិឲ្យដល់នៅសេចក្តីរលត់នៃសង្ខារយើងបានដឹងច្បាស់នៅវិញ្ញាណបានដឹងច្បាស់នៅសេចក្តីកើតឡើងនៃវិញ្ញាណបានដឹងច្បាស់នៅសេចក្តីរលត់នៃវិញ្ញាណបានដឹងច្បាស់នៅផ្លូវប្រតិបត្តិឲ្យដល់នៅសេចក្តីរលត់នៃវិញ្ញាណភិក្ខុទាំងឡាយតើរូបយ៉ាងដូចម្តេចគឺមហាភូតៈ4និងរូបដែលប្រកបដែលអាស្រ័យដោយមហាភូតៈ4នេះហៅថារូបកិរិយាកើតឡើងនៃរូបរមែងមានព្រោះកិរិយាកើតឡើងនៃអាហារកិរិយារលត់នៃរូបរមែងមានព្រោះកិរិយារលត់នៃអាហារអរិយមគ្គដែលប្រកបដោយអង្គ8នេះឯងគឺជាផ្លូវប្រតិបត្តិឲ្យដល់នូវសេចក្តីរលត់នៃរូបគឺសមាទិដ្ឋិសមាសង្កបៈសមាវាចាសមាកម្មន្តៈសមាអាជីវៈសមាវាយាមៈសមាសតិនិងសមាសមាធិភិក្ខុទាំងឡាយបើសាមណៈឬព្រាហ្មណ៍ពួកណាមួយដឹងច្បាស់ហើយនៅរូបជាយ៉ាងនេះយ៉ាងនេះដឹងច្បាស់ហើយនៅសេចក្តីកើតឡើងនៃរូបថាយ៉ាងនេះយ៉ាងនេះដឹងច្បាស់ហើយនៅសេចក្តីរលត់នៃរូបថាយ៉ាងនេះយ៉ាងនេះដឹងច្បាស់ហើយនៅផ្លូវប្រតិបត្តិឲ្យដល់នៅសេចក្តីរលត់នៃរូបថាជាយ៉ាងនេះយ៉ាងនេះហើយប្រតិបត្តិដើម្បីសេចក្តីនឿយណាយដើម្បីសេចក្តីប្រាសចាកដំរេកដើម្បីសេចក្តីរលត់នៃរូបសមណៈឬព្រាហ្មណ៍ពួកនោះឈ្មោះថាប្រតិបត្តិល្អហើយជនពួកណាប្រតិបត្តិល្អហើយជនពួកនោះឈ្មោះថារមែងញ៉ាំងចូលមកកាន់ក្នុងធម្មវិន័យនេះភិក្ខុទាំងឡាយកាលបើសមណៈឬព្រាហ្មណ៍ពួកណាមួយដឹងច្បាស់ហើយនៅរូបថាជាយ៉ាងនេះយ៉ាងនេះដឹងច្បាស់ហើយនៅសេចក្តីកើតឡើងនៃរូបថាជាយ៉ាងនេះយ៉ាងនេះដឹងច្បាស់ហើយនៅសេចក្តីរលត់នៃរូបថាជាយ៉ាងនេះយ៉ាងនេះដឹងច្បាស់ហើយនៅផ្លូវប្រតិបត្តិឲ្យដល់នៅសេចក្តីរលត់នៃរូបថាជាយ៉ាងនេះយ៉ាងនេះហើយជាអ្នករួចផុតព្រោះនឿយណាយព្រោះប្រាសចាកដំរេកព្រោះសេចក្តីរលត់ព្រោះមិនប្រកាន់មមក្នុងរូបសមណៈឬព្រាហ្មណ៍ពួកនោះឈ្មោះថារួចផុតល្អហើយសមណៈឬព្រាហ្មណ៍ពួកណារួចផុតល្អហើយសមណៈឬព្រាហ្មណ៍ពួកនោះជាកេភ្លីសមណៈឬព្រាហ្មណ៍ពួកណាជាកេភ្លីវត្តដាក់រមែងមិនមានដល់សមណៈឬព្រាហ្មណ៍ពួកនោះភិក្ខុទាំងឡាយតើវេទនាយ៉ាងដូចម្តេចភិក្ខុទាំងឡាយចម្ពោះនៃវេទនាទាំងឡាយ6ចម្ពោះនេះគឺវេទនាដែលកើតចាប់ចក្ខុសម្បស្សៈវេទនាដែលកើតចាកសោតាសម្បស្សៈវេទនាដែលកើតចាកឃានៈសម្បស្សៈវេទនាដែលកើតចាកជីវហាសម្បស្សៈវេទនាដែលកើតចាកកាយសម្បស្សៈវេទនាដែលកើតចាកមโนសម្បស្សៈភិក្ខុទាំងឡាយនេះហៅថាវេទនាកិរិយាកើតឡើងនៃវេទនារមែងមានព្រោះកិរិយាកើតឡើងនៃភាសៈកិរិយារលត់នៃវេទនារមែងមានព្រោះកិរិយារលត់នៃភាសៈអរិយមគ្គដែលប្រកបដោយអង្គ8នេះឯងជាផ្លូវប្រតិបត្តិឲ្យដល់នូវសេចក្តីរលត់នៃវេទនាគឺសមាទិដ្ឋិសមាសង្កបៈសមាវាចាសមាកម្មន្តៈសមាអាជីវៈសមាវាយាមៈសមាសតិនិងសមាសមាធិភិក្ខុទាំងឡាយកាលបើសមណៈឬព្រាហ្មណ៍ពួកណាមួយដឹងច្បាស់ហើយនៅវេទនាថាជាយ៉ាងនេះយ៉ាងនេះដឹងច្បាស់ហើយនៅសេចក្តីកើតឡើងនៃវេទនាថាជាយ៉ាងនេះយ៉ាងនេះដឹងច្បាស់ហើយនៅសេចក្តីរលត់នៃវេទនាថាជាយ៉ាងនេះយ៉ាងនេះដឹងច្បាស់ហើយនៅផ្លូវប្រតិបត្តិឲ្យដល់នៅសេចក្តីរលត់នៃវេទនាថាជាយ៉ាងនេះយ៉ាងនេះហើយប្រតិបត្តិដើម្បីសេចក្តីនឿយណាយដើម្បីសេចក្តីប្រាសចាកដំរេកដើម្បីសេចក្តីរលត់នៃវេទនាសមណៈឬព្រាហ្មណ៍ពួកនោះឈ្មោះថាប្រតិបត្តិល្អហើយ
ជនពួកណាប្រតិបត្តិល្អហើយជនពួកនោះឈ្មោះថារមែងញ៉ាំងចូលមកកាន់ក្នុងធម្មវិន័យនេះភិក្ខុទាំងឡាយកាលបើសមណៈឬព្រាហ្មណ៍ពួកណាមួយដឹងច្បាស់ហើយនៅវេទនាថាជាយ៉ាងនេះយ៉ាងនេះដឹងច្បាស់ហើយនៅសេចក្តីកើតឡើងនៃវេទនាថាជាយ៉ាងនេះយ៉ាងនេះដឹងច្បាស់ហើយនៅសេចក្តីរលត់នៃវេទនាថាជាយ៉ាងនេះយ៉ាងនេះដឹងច្បាស់ហើយនៅផ្លូវប្រតិបត្តិឲ្យដល់នៅសេចក្តីរលត់នៃវេទនាថាជាយ៉ាងនេះយ៉ាងនេះហើយជាអ្នករួចផុតព្រោះនឿយណាយព្រោះប្រាសចាកតម្រេកព្រោះសេចក្តីរលត់ព្រោះមិនប្រកាន់មមក្នុងវេទនាសមណៈឬព្រាហ្មណ៍ពួកនោះឈ្មោះថារួចផុតល្អហើយសមណៈឬព្រាហ្មណ៍ពួកណារួចផុតល្អហើយសមណៈឬព្រាហ្មណ៍ពួកនោះជាគេភ្លីសមណៈឬព្រាហ្មណ៍ពួកណាជាគេភ្លីវត្តដាក់រមែងមិនមានដល់សមណៈឬព្រាហ្មណ៍ពួកនោះភិក្ខុទាំងឡាយតើសញ្ញាយ៉ាងដូចម្ដេចភិក្ខុទាំងឡាយចម្ពោះនៃសញ្ញាទាំងឡាយ6ចម្ពោះនេះគឺសញ្ញាក្នុងរូបសញ្ញាក្នុងសំឡេងសញ្ញាក្នុងក្លិនសញ្ញាក្នុងរសសញ្ញាក្នុងបោធពៈសញ្ញាក្នុងធម៌ភិក្ខុទាំងឡាយនេះហៅថាសញ្ញាកិរិយាកើតឡើងនៃសញ្ញារមែងមានព្រោះកិរិយាកើតឡើងនៃភាសៈកិរិយារលត់នៃសញ្ញារមែងមានព្រោះកិរិយារលត់នៃភាសៈអរិយមគ្គដែលប្រកបដោយអង្គ8នេះឯងគឺជាផ្លូវប្រតិបត្តិឲ្យដល់នៅសេចក្តីរលត់នៃសញ្ញាគឺសមាទិដ្ឋិសមាសង្កបៈសមាវាចាសមាកម្មន្តៈសមាអាជីវៈសមាវាយាមៈសមាសតិនិងសមាសមាធិភិក្ខុទាំងឡាយកាលបើសមណៈឬព្រាហ្មណ៍ពួកណាមួយដឹងច្បាស់ហើយនៅសញ្ញាថាជាយ៉ាងនេះយ៉ាងនេះដឹងច្បាស់ហើយនៅសេចក្តីកើតឡើងនៃសញ្ញាថាជាយ៉ាងនេះយ៉ាងនេះដឹងច្បាស់ហើយនៅសេចក្តីរលត់នៃសញ្ញាថាជាយ៉ាងនេះយ៉ាងនេះដឹងច្បាស់ហើយនៅផ្លូវប្រតិបត្តិឲ្យដល់នៅសេចក្តីរលត់នៃសញ្ញាថាជាយ៉ាងនេះយ៉ាងនេះហើយប្រតិបត្តិដើម្បីសេចក្តីនឿយណាយដើម្បីសេចក្តីប្រាសចាកតម្រេកដើម្បីសេចក្តីរលត់នៃសញ្ញាសមណៈឬព្រាហ្មណ៍ពួកនោះឈ្មោះថាប្រតិបត្តិល្អហើយជនពួកណាប្រតិបត្តិល្អហើយជនពួកនោះឈ្មោះថារមែងញ៉ាំងចូលមកកាន់ក្នុងធម្មវិន័យនេះភិក្ខុទាំងឡាយកាលបើសមណៈឬព្រាហ្មណ៍ពួកណាមួយដឹងច្បាស់ហើយនៅសញ្ញាថាជាយ៉ាងនេះយ៉ាងនេះដឹងច្បាស់ហើយនៅសេចក្តីកើតឡើងនៃសញ្ញាថាជាយ៉ាងនេះយ៉ាងនេះដឹងច្បាស់ហើយនៅសេចក្តីរលត់នៃសញ្ញាថាជាយ៉ាងនេះយ៉ាងនេះដឹងច្បាស់ហើយនៅផ្លូវប្រតិបត្តិឲ្យដល់នៅសេចក្តីរលត់នៃសញ្ញាថាជាយ៉ាងនេះយ៉ាងនេះហើយជាអ្នករួចផុតព្រោះនឿយណាយព្រោះប្រាសចាកតម្រេកព្រោះសេចក្តីរលត់ព្រោះមិនប្រកាន់មមក្នុងសញ្ញាបាក់សមណៈឬព្រាហ្មណ៍ពួកនោះឈ្មោះថារួចផុតល្អហើយសមណៈឬព្រាហ្មណ៍ពួកណារួចផុតល្អហើយសមណៈឬព្រាហ្មណ៍ពួកនោះជាគេភ្លីសមណៈឬព្រាហ្មណ៍ពួកណាជាគេភ្លីវត្តដាក់រមែងមិនមានដល់សមណៈឬព្រាហ្មណ៍ពួកនោះភិក្ខុទាំងឡាយតើសង្ខារយ៉ាងដូចម្ដេចភិក្ខុទាំងឡាយចម្ពោះនៃចេតនាទាំងឡាយ6ចម្ពោះនេះគឺសញ្ចេតនាក្នុងរូបសញ្ចេតនាក្នុងសំឡេងសញ្ចេតនាក្នុងក្លិនសញ្ចេតនាក្នុងរសសញ្ចេតនាក្នុងបោតពៈសញ្ចេតនាក្នុងធម៌ភិក្ខុទាំងឡាយនេះហៅថាសង្ខារទាំងឡាយកិរិយាកើតឡើងនៃសង្ខាររមែងមានព្រោះកិរិយាកើតឡើងនៃភាសៈកិរិយារលត់នៃសង្ខាររមែងមានព្រោះកិរិយារលត់នៃភាសៈ
អរិយមគ្គដែលប្រកបដោយអង្គ8ដកប្រសើរនេះឯងគឺជាផ្លូវប្រតិបត្តិឲ្យដល់នូវសេចក្តីរលត់មិនសេះសល់នៃសង្ខារគឺសមាទិដ្ឋិសមាសង្កបៈសមាវាចាសមាកម្មន្តៈសមាអាជីវៈសមាវាយាមៈសមាសតិនិងសមាសមាធិភិក្ខុទាំងឡាយកាលបើសមណៈឬព្រាហ្មណ៍ពួកណាមួយដឹងច្បាស់ហើយនៅសង្ខារថាជាយ៉ាងនេះយ៉ាងនេះដឹងច្បាស់ហើយនៅសេចក្តីកើតឡើងនៃសង្ខារថាជាយ៉ាងនេះយ៉ាងនេះដឹងច្បាស់ហើយនៅសេចក្តីរលត់នៃសង្ខារថាជាយ៉ាងនេះយ៉ាងនេះដឹងច្បាស់ហើយនៅផ្លូវប្រតិបត្តិឲ្យដល់នៅសេចក្តីរលត់នៃសង្ខារថាជាយ៉ាងនេះយ៉ាងនេះហើយប្រតិបត្តិដើម្បីសេចក្តីនឿយណាយដើម្បីសេចក្តីប្រាសចាកដំរេកដើម្បីសេចក្តីរលត់នៃសង្ខារកម្មសមណៈឬព្រាហ្មណ៍ពួកនោះឈ្មោះថាប្រតិបត្តិល្អហើយជនពួកណាប្រតិបត្តិល្អហើយជនពួកនោះឈ្មោះថារមែងញ៉ាំងចូលមកកាន់ក្នុងធម្មវិន័យនេះភិក្ខុទាំងឡាយកាលបើសមណៈឬព្រាហ្មណ៍ពួកណាមួយបានដឹងច្បាស់ហើយនៅសង្ខារថាជាយ៉ាងនេះយ៉ាងនេះដឹងច្បាស់ហើយនៅសេចក្តីកើតឡើងនៃសង្ខារថាជាយ៉ាងនេះយ៉ាងនេះដឹងច្បាស់ហើយនៅសេចក្តីរលត់នៃសង្ខារថាជាយ៉ាងនេះយ៉ាងនេះដឹងច្បាស់ហើយនៅផ្លូវប្រតិបត្តិឲ្យដល់នៅសេចក្តីរលត់នៃសង្ខារថាជាយ៉ាងនេះយ៉ាងនេះហើយជាអ្នករួចផុតព្រោះនឿយណាយព្រោះប្រាសចាកដំរេកព្រោះសេចក្តីរលត់ព្រោះមិនប្រកាន់មមក្នុងសង្ខារសមណៈឬព្រាហ្មណ៍ពួកនោះឈ្មោះថារួចផុតល្អហើយសមណៈឬព្រាហ្មណ៍ពួកណារួចផុតល្អហើយសមណៈឬព្រាហ្មណ៍ពួកនោះជាគេភ្លីសមណៈឬព្រាហ្មណ៍ពួកណាជាគេភ្លីវត្តដរមែងមិនមានដល់សមណៈឬព្រាហ្មណ៍ពួកនោះភិក្ខុទាំងឡាយតើវិញ្ញាណយ៉ាងដូចម្ដេចភិក្ខុទាំងឡាយចម្ពោះនៃវិញ្ញាណទាំងឡាយ6ចម្ពោះនេះគឺចក្ខុវិញ្ញាណសោតៈវិញ្ញាណខានៈវិញ្ញាណជីវហាវិញ្ញាណកាយវិញ្ញាណមโนវិញ្ញាណភិក្ខុទាំងឡាយនេះហៅថាវិញ្ញាណកិរិយាកើតឡើងនៃវិញ្ញាណរមែងមានព្រោះកិរិយាកើតឡើងនៃនាមរូបកិរិយារលត់នៃវិញ្ញាណរមែងមានព្រោះកិរិយារលត់នៃនាមរូបអរិយមគ្គដែលប្រកបដោយអង្គ8នេះឯងជាផ្លូវប្រតិបត្តិឲ្យដល់នូវសេចក្តីរលត់នៃវិញ្ញាណគឺសមាទិដ្ឋិសមាសង្កបៈសមាវាចាសមាកម្មន្តៈសមាអាជីវៈសមាវាយាមៈសមាសតិនិងសមាសមាធិភិក្ខុទាំងឡាយកាលបើសមណៈឬព្រាហ្មណ៍ពួកណាមួយមកដឹងច្បាស់ហើយនៅវិញ្ញាណថាជាយ៉ាងនេះយ៉ាងនេះដឹងច្បាស់ហើយនៅសេចក្តីកើតឡើងនៃវិញ្ញាណថាជាយ៉ាងនេះយ៉ាងនេះដឹងច្បាស់ហើយនៅសេចក្តីរលត់នៃវិញ្ញាណថាជាយ៉ាងនេះយ៉ាងនេះដឹងច្បាស់ហើយនៅផ្លូវប្រតិបត្តិឲ្យដល់នៅសេចក្តីរលត់នៃវិញ្ញាណថាជាយ៉ាងនេះយ៉ាងនេះហើយប្រតិបត្តិដើម្បីសេចក្តីនឿយណាយដើម្បីសេចក្តីប្រាសចាកដំរេកដើម្បីសេចក្តីរលត់នៃវិញ្ញាណសមណៈឬព្រាហ្មណ៍ពួកនោះឈ្មោះថាប្រតិបត្តិល្អហើយជនពួកណាប្រតិបត្តិល្អហើយជនពួកនោះឈ្មោះថារមែងញ៉ាំងចូលមកកាន់ក្នុងធម្មវិន័យនេះភិក្ខុទាំងឡាយកាលបើសមណៈឬព្រាហ្មណ៍ពួកណាមួយបានដឹងច្បាស់ហើយនៅវិញ្ញាណថាជាយ៉ាងនេះយ៉ាងនេះដឹងច្បាស់ហើយនៅសេចក្តីកើតឡើងនៃវិញ្ញាណថាជាយ៉ាងនេះយ៉ាងនេះដឹងច្បាស់ហើយនៅសេចក្តីរលត់នៃវិញ្ញាណថាជាយ៉ាងនេះយ៉ាងនេះដឹងច្បាស់ហើយនៅផ្លូវប្រតិបត្តិឲ្យដល់នៅសេចក្តីរលត់នៃវិញ្ញាណថាជាយ៉ាងនេះយ៉ាងនេះហើយជាអ្នករួចផុតព្រោះនឿយណាយព្រោះប្រាសចាកដំរេកព្រោះសេចក្តីរលត់ព្រោះមិនប្រកាន់មមក្នុងវិញ្ញាណសមណៈឬព្រាហ្មណ៍ពួកនោះឈ្មោះថារួចផុតល្អហើយសមណៈឬព្រាហ្មណ៍ពួកណារួចផុតល្អហើយសមណៈឬព្រាហ្មណ៍ពួកនោះជាគេភ្លីសមណៈឬព្រាហ្មណ៍ពួកណាជាគេភ្លី
វត្តដាក់រមែងមិនមានដល់សមណៈឬព្រាមពួកនោះសាធុសាធុសាធុនមោតស្សាភគវតោអរហតោសម្មាសម្ពុទ្ធេសារីកេរិយានមស្សការថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះដ៏មានព្រះភាគអង្គនោះព្រះអង្គជាព្រះអរហន្តដ៏ប្រសើរទ្រង់ត្រាស់ដឹងនូវញាយធម៌ទាំងពួងដោយប្រប័យចំពោះព្រះអង្គអត់មានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយពុទ្ធវចនៈញាណវត្ថុ44អ្នកដឹងបដិច្ចសមុប្បាទនៅក្នុងផ្នែកនិមួយនិមួយដោយអត្ថន័យនៃអរិយសច្ច4ទាំងបច្ចុប្បន្នអតីតអនាគតឈ្មោះថាសោតាបន្នញាណវត្ថុ44ភិក្ខុទាំងឡាយយើងនឹងសម្ដែងនៅញាណវត្ថុ44យ៉ាងដល់ពួកអ្នកទាំងឡាយពួកអ្នកទាំងឡាយចូលស្ដាប់នៅអត្ថន័យនោះចូលធ្វើនៅក្នុងចិត្តឲ្យសម្រេចប្រយោជន៍យើងនឹងពោលឥឡូវនេះភិក្ខុទាំងឡាយតើញាណវត្ថុ44យ៉ាងជាអ្វីទៅញាណវត្ថុ44យ៉ាងគឺញាណគឺសេចក្តីដឹងក្នុងជរាមរណៈញាណគឺសេចក្តីដឹងក្នុងហេតុឲ្យកើតឡើងនៃជរាមរណៈញាណគឺសេចក្តីដឹងក្នុងសេចក្តីរលត់មិនសេះសល់នៃជរាមរណៈញាណគឺសេចក្តីដឹងក្នុងផ្លូវប្រតិបត្តិជាគ្រឿងញាំងសត្វឲ្យដល់នៅសេចក្តីរលត់មិនសេះសល់នៃជរាមរណៈញាណគឺសេចក្តីដឹងក្នុងជាតិញាណគឺសេចក្តីដឹងក្នុងហេតុឲ្យកើតឡើងនៃជាតិញាណគឺសេចក្តីដឹងក្នុងសេចក្តីរលត់មិនសេះសល់នៃជាតិញាណគឺសេចក្តីដឹងក្នុងផ្លូវប្រតិបត្តិជាគ្រឿងញាំងសត្វឲ្យដល់នៅសេចក្តីរលត់មិនសេះសល់នៃជាតិញាណគឺសេចក្តីដឹងក្នុងភពញាណគឺសេចក្តីដឹងក្នុងហេតុឲ្យកើតឡើងនៃភពញាណគឺសេចក្តីដឹងក្នុងសេចក្តីរលត់មិនសេះសល់នៃភពញាណគឺសេចក្តីដឹងក្នុងផ្លូវប្រតិបត្តិជាគ្រឿងញាំងសត្វឲ្យដល់នៅសេចក្តីរលត់មិនសេះសល់នៃភពញាណគឺសេចក្តីដឹងក្នុងឧបាទានញាណគឺសេចក្តីដឹងក្នុងហេតុឲ្យកើតឡើងនៃឧបាទានញាណគឺសេចក្តីដឹងក្នុងសេចក្តីរលត់មិនសេះសល់នៃឧបាទានញាណគឺសេចក្តីដឹងក្នុងផ្លូវប្រតិបត្តិជាគ្រឿងញាំងសត្វឲ្យដល់នៅសេចក្តីរលត់មិនសេះសល់នៃឧបាទានញាណគឺសេចក្តីដឹងក្នុងតណ្ហាញាណគឺសេចក្តីដឹងក្នុងហេតុឲ្យកើតឡើងនៃតណ្ហាញាណគឺសេចក្តីដឹងក្នុងសេចក្តី
រលត់មិនសេះសល់នៃតណ្ហាញាណគឺសេចក្តីដឹងក្នុងផ្លូវប្រតិបត្តិជាគ្រឿងយ៉ាងស័ក្តិឲ្យដល់នៅសេចក្តីរលត់មិនសេះសល់នៃតណ្ហាញាណគឺសេចក្តីដឹងក្នុងវេទនាញាណគឺសេចក្តីដឹងក្នុងហេតុឲ្យកើតឡើងនៃវេទនាញាណគឺសេចក្តីដឹងក្នុងសេចក្តីរលត់មិនសេះសល់នៃវេទនាញាណគឺសេចក្តីដឹងក្នុងផ្លូវប្រតិបត្តិជាគ្រឿងយ៉ាងស័ក្តិឲ្យដល់នៅសេចក្តីរលត់មិនសេះសល់នៃវេទនាញាណគឺសេចក្តីដឹងក្នុងភាសាញាណគឺសេចក្តីដឹងក្នុងហេតុឲ្យកើតឡើងនៃភាសាញាណគឺសេចក្តីដឹងក្នុងសេចក្តីរលត់មិនសេះសល់នៃភាសាញាណគឺសេចក្តីដឹងក្នុងផ្លូវប្រតិបត្តិជាគ្រឿងយ៉ាងស័ក្តិឲ្យដល់នៅសេចក្តីរលត់មិនសេះសល់នៃភាសាញាណគឺសេចក្តីដឹងក្នុងសលាយតនៈញាណគឺសេចក្តីដឹងក្នុងហេតុឲ្យកើតឡើងនៃសលាយតនៈញាណគឺសេចក្តីដឹងក្នុងសេចក្តីរលត់មិនសេះសល់នៃសលាយតនៈញាណគឺសេចក្តីដឹងក្នុងផ្លូវប្រតិបត្តិជាគ្រឿងយ៉ាងស័ក្តិឲ្យដល់នៅសេចក្តីរលត់មិនសេះសល់នៃសលាយតនៈញាណគឺសេចក្តីដឹងក្នុងនាមមរូបញាណគឺសេចក្តីដឹងក្នុងហេតុឲ្យកើតឡើងនៃនាមមរូបញាណគឺសេចក្តីដឹងក្នុងសេចក្តីរលត់មិនសេះសល់នៃនាមមរូបញាណគឺសេចក្តីដឹងក្នុងផ្លូវប្រតិបត្តិជាគ្រឿងយ៉ាងស័ក្តិឲ្យដល់នៅសេចក្តីរលត់មិនសេះសល់នៃនាមមរូបញាណគឺសេចក្តីដឹងក្នុងវិញ្ញាណញាណគឺសេចក្តីដឹងក្នុងហេតុឲ្យកើតឡើងនៃវិញ្ញាណញាណគឺសេចក្តីដឹងក្នុងសេចក្តីរលត់មិនសេះសល់នៃវិញ្ញាណញាណគឺសេចក្តីដឹងក្នុងផ្លូវប្រតិបត្តិជាគ្រឿងយ៉ាងស័ក្តិឲ្យដល់នៅសេចក្តីរលត់មិនសេះសល់នៃវិញ្ញាណញាណគឺសេចក្តីដឹងក្នុងសង្ខារទាំងឡាយញាណគឺសេចក្តីដឹងក្នុងហេតុឲ្យកើតឡើងនៃសង្ខារញាណគឺសេចក្តីដឹងក្នុងសេចក្តីរលត់មិនសេះសល់នៃសង្ខារញាណគឺសេចក្តីដឹងក្នុងផ្លូវប្រតិបត្តិជាគ្រឿងយ៉ាងស័ក្តិឲ្យដល់នៅសេចក្តីរលត់មិនសេះសល់នៃសង្ខារភិក្ខុទាំងឡាយទាំងនេះទាំងអស់នេះហៅថាញាណវត្ថុ44យ៉ាងសាធុភិក្ខុទាំងឡាយតើចរិយាមរណៈគឺជាអ្វីសេចក្តីចាស់សេចក្តីទរុនទរាសេចក្តីមានធ្មេញបាក់សេចក្តីមានសក់ស្គរសេចក្តីមានស្បែកជ្រួញសេចក្តីអស់ទៅនៃអាយុសេចក្តីចាស់ដល់កម្រិតនៃឥន្ទ្រីទាំងឡាយរបស់សត្តវត្តនិកាយនោះរបស់ពួកសត្វទាំងឡាយនោះនេះហៅថាចរិយាការចុតិការឃ្លាតចេញការបែកធ្លាយការបាត់ទៅការដាច់ជីវិតការស្លាប់ការធ្វើកាលៈការបែកធ្លាយនៃខន្ធទាំងឡាយការលះបង់ចោលរាងកាយការបាត់
បង់ឥន្ទ្រីគឺជីវិតចៈសត្តវត្តនិកាយនោះនោះរបស់ពួកសត្វទាំងឡាយនោះនោះនេះហៅថាមរណៈចេរានិក្តីមរណៈនិក្តីរមែងមានដូច្នេះភិក្ខុទាំងឡាយនេះហៅថាចេរាមរណៈកិរិយាក៏ឡើងព្រមនៃចេរាមរណៈរមែងមានព្រោះកិរិយាក៏ឡើងព្រមនៃជាតិកិរិយារលត់មិនសេះសល់នៃចេរាមរណៈរមែងមានព្រោះកិរិយារលត់មិនសេះសល់នៃជាតិមគ្គដែលប្រកបដោយអង្គ8ដកប្រសើរនេះឯងគឺជាបដិបត្តិឲ្យដល់នៅសេចក្តីរលត់មិនសេះសល់នៃចេរាមរណៈបានដល់របស់ទាំងអស់នេះគឺសេចក្តីយល់ឃើញត្រូវសេចក្តីត្រេះរិះត្រូវសម្ដីត្រូវការងារត្រូវកិរិយាចិញ្ចឹមជីវិតត្រូវសេចក្តីព្យាយាមត្រូវសេចក្តីរលឹកត្រូវកិរិយាតម្កល់ចិត្តឲ្យនឹងត្រូវភិក្ខុទាំងឡាយអរិយសាវករមែងមកដឹងប្រកបនៅជារាមរណៈថាជាយ៉ាងនេះយ៉ាងនេះមកដឹងប្រកបនៅហេតុឲ្យកើតឡើងនៃជារាមរណៈថាជាយ៉ាងនេះយ៉ាងនេះមកដឹងប្រកបនៅសេចក្តីរលត់មិនសេះសល់នៃជារាមរណៈថាជាយ៉ាងនេះយ៉ាងនេះមកដឹងប្រកបនៅផ្លូវប្រតិបត្តិជាគ្រឿងញ៉ាំងសัตว์ឲ្យដល់នៅសេចក្តីរលត់មិនសេះសល់នៃជារាមរណៈថាជាយ៉ាងនេះយ៉ាងនេះក្នុងកាលណាក្នុងកាលនោះសេចក្តីដឹងនេះរបស់អរិយសាវកនោះឈ្មោះថាញាណនៃធម៌ធម្មញាណដោយធម៌នេះដែលអរិយសាវកនោះឃើញហើយដឹងហើយបានលុះហើយញ៉ាំងដល់ហើយហើយជាធម៌យកមកប្រើបានអត់កំណត់កាលអរិយសាវកនោះរមែងនាំសេចក្តីដឹងនោះទៅកាន់អត្ថន័យដែលជាអតីតនិងអនាគតថាសមណៈឬព្រាមពួកណាមួយក្នុងពេលដ៏យូរលង់ផ្នែកអតីតបានដឹងយ៉ាងច្បាស់ហើយនៅជារាមរណៈបានដឹងយ៉ាងច្បាស់ហើយនៅហេតុឲ្យកើតឡើងនៃជារាមរណៈបានដឹងយ៉ាងច្បាស់ហើយនៅសេចក្តីរលត់មិនសេះសល់នៃជារាមរណៈបានដឹងយ៉ាងច្បាស់ហើយនៅផ្លូវប្រតិបត្តិជាគ្រឿងញ៉ាំងសัตว์ឲ្យដល់នៅសេចក្តីរលត់មិនសេះសល់នៃជារាមរណៈសមណៈឬព្រាមពួកនោះគ្រប់អង្គបានដឹងយ៉ាងច្បាស់ហើយដោយដែលយើងនេះឯងបានដឹងយ៉ាងច្បាស់ហើយក្នុងពេលឥឡូវនេះសំបីសមណៈឬព្រាមពួកណាមួយក្នុងពេលដ៏យូរលង់ផ្នែកអនាគតនឹងដឹងយ៉ាងច្បាស់នៅជារាមរណៈនឹងដឹងយ៉ាងច្បាស់នៅហេតុឲ្យកើតឡើងនៃជារាមរណៈនឹងដឹងយ៉ាងច្បាស់នៅសេចក្តីរលត់មិនសេះសល់នៃជារាមរណៈនឹងដឹងយ៉ាងច្បាស់នៅផ្លូវប្រតិបត្តិជាគ្រឿងញ៉ាំងសัตว์ឲ្យដល់នៅសេចក្តីរលត់មិនសេះសល់នៃជារាមរណៈក៏ដោយសមណៈឬព្រាមពួកនោះគ្រប់អង្គនឹងដឹងយ៉ាងច្បាស់ដោយដែលយើងនេះឯងបានដឹងយ៉ាងច្បាស់ហើយក្នុងពេលឥឡូវនេះដូច្នេះឯងសេចក្តីដឹងនេះរបស់អរិយសាវកនោះឈ្មោះថាញាណនៃការដឹងតាម
អនវយញ្ញាណភិក្ខុទាំងឡាយញាណទាំងពីរគឺធម្មញ្ញាណនិងអនវយញ្ញាណទាំងនេះរបស់អរិយសាវកជាធម្មជាតិបរិសុទ្ធផុសផង់ក្នុងកាលណាភិក្ខុទាំងឡាយក្នុងកាលនោះយើងហៅអរិយសាវកនោះថាអ្នកបរិបូរហើយដោយតិដ្ឋិដូច្នេះផងអ្នកបរិបូរហើយដោយទស្សនៈដូច្នេះផងអ្នកបង្អន់ចូលមកដល់ព្រះសធម្មនេះហើយដូច្នេះផងអ្នកបានឃើញហើយនៅព្រះសធម្មនេះដូច្នេះផងអ្នកប្រកបព្រមហើយដោយញាណដែលជាសិក្ខាដូច្នេះផងអ្នកប្រកបព្រមហើយដោយវិជ្ជាដែលជាសិក្ខាដូច្នេះផងអ្នកដល់ហើយនៅក្រសែនៃធម៌ដូច្នេះផងអ្នកដ៏ប្រសើរមានបញ្ញាជាគ្រឿងជំរះកិលេសដូច្នេះផងឈរនៅចំចំណុចមាត់ទ្វារនៃអមតៈដូច្នេះផងដូច្នេះឯងភិក្ខុទាំងឡាយតើជាតិជាអ្វីការកើតការកំណើតការធ្លាក់ចុះការបង្កើតការបង្កើតដោយប្របីសេចក្តីប្រកាសនៃខន្ធទាំងឡាយការដែលសត្វបាននៅអាយតនៈទាំងឡាយក្នុងសត្តវត្តនិកាយនោះនោះរបស់ពួកសត្វទាំងឡាយនោះនោះភិក្ខុទាំងឡាយនេះហៅថាជាតិកិរិយាក៏ឡើងព្រមនៃជាតិរមែងមានព្រោះកិរិយាក៏ឡើងព្រមនៃភពកិរិយារលត់មិនសេះសល់នៃជាតិរមែងមានព្រោះកិរិយារលត់មិនសេះសល់នៃភពមេដែលប្រកបដោយអង្គ8ដកប្រសើរនេះឯងគឺជាបដិបទាឲ្យដល់នៅសេចក្តីរលត់មិនសេះសល់នៃជាតិបានដល់របស់ទាំងអស់នេះគឺសេចក្តីយល់ឃើញត្រូវសេចក្តីត្រេះរិះត្រូវសម្ដីត្រូវការងារត្រូវកិរិយាចិញ្ចឹមជីវិតត្រូវសេចក្តីព្យាយាមត្រូវសេចក្តីរលឹកត្រូវកិរិយាតម្កល់ចិត្តឲ្យនឹងត្រូវភិក្ខុទាំងឡាយអរិយសាវករមែងមកដឹងប្រកាសនៅជាតិថាជាយ៉ាងនេះយ៉ាងនេះមកដឹងប្រកាសនៅហេតុឲ្យកើតឡើងនៃជាតិថាជាយ៉ាងនេះយ៉ាងនេះមកដឹងប្រកាសនៅសេចក្តីរលត់មិនសេះសល់នៃជាតិថាជាយ៉ាងនេះយ៉ាងនេះមកដឹងប្រកាសនៅផ្លូវប្រតិបត្តិជាគ្រឿងញាំងសັດឲ្យដល់នៅសេចក្តីរលត់មិនសេះសល់នៃជាតិថាជាយ៉ាងនេះយ៉ាងនេះក្នុងកាលណាក្នុងកាលនោះសេចក្តីដឹងនេះរបស់អរិយសាវកនោះឈ្មោះថាញាណនៃធម៌ធម្មញាណដោយធម៌នេះដែលអរិយសាវកនោះឃើញហើយដឹងហើយបានលុះហើយញ៉ាំងដល់ហើយហើយជាធម៌យកមកប្រើបានអត់កំណត់កាលអរិយសាវកនោះរមែងនាំសេចក្តីដឹងនោះទៅកាន់អត្ថន័យដែលជាអតីតនិងអនាគតថាសមណៈឬព្រាមពួកណាមួយក្នុងពេលដ៏យូរលង់ផ្នែកអតីតបានដឹងយ៉ាងច្បាស់ហើយនៅជាតិបានដឹងយ៉ាងច្បាស់ហើយនៅហេតុឲ្យកើតឡើងនៃជាតិបានដឹងយ៉ាងច្បាស់ហើយនៅសេចក្តីរលត់មិនសេះសល់នៃជាតិបានដឹងយ៉ាងច្បាស់ហើយនៅផ្លូវប្រតិបត្តិជាគ្រឿងញាំងសັດឲ្យដល់នៅសេចក្តីរលត់មិនសេះសល់នៃជាតិសមណៈឬព្រាមពួកនោះគ្រប់អង្គបានដឹងយ៉ាងច្បាស់ហើយដោយដែលយើងនេះឯង
បានដឹងយ៉ាងច្បាស់ហើយក្នុងពេលឥឡូវនេះសំបីសាមណៈឬព្រាមពួកណាមួយក្នុងពេលដ៏យូរលង់ផ្នែកអនាគតនឹងដឹងយ៉ាងច្បាស់នៅជាតិនឹងដឹងយ៉ាងច្បាស់នៅហេតុឲ្យកើតឡើងនៃជាតិនឹងដឹងយ៉ាងច្បាស់នៅសេចក្តីរលត់មិនសេសសល់នៃជាតិនឹងដឹងយ៉ាងច្បាស់នៅផ្លូវប្រតិបត្តិជាគ្រឿងញ៉ាំងសັດឲ្យដល់នៅសេចក្តីរលត់មិនសេសសល់នៃជាតិក៏ដោយសមណៈឬព្រាមពួកនោះគ្រប់អង្គនឹងដឹងយ៉ាងច្បាស់ដោយតែយើងនេះឯងបានដឹងយ៉ាងច្បាស់ហើយក្នុងពេលឥឡូវនេះដូច្នេះឯងសេចក្តីដឹងនេះរបស់អរិយសាវកនោះឈ្មោះថាញាណនៃការដឹងតាមអនិវយញាណភិក្ខុទាំងឡាយញាណទាំងពីរគឺធម្មញាណនិងអនិវយញាណទាំងនេះរបស់អរិយសាវកជាធម្មជាតិបរិសុទ្ធផលផងក្នុងកាលណាភិក្ខុទាំងឡាយក្នុងកាលនោះយើងហៅអរិយសាវកនោះថាអ្នកបរិបូរហើយដោយតថេដូច្នេះផងអ្នកបរិបូរហើយដោយទស្សនៈដូច្នេះផងអ្នកបង្អន់ចូលមកដល់ព្រះសធម្មនេះហើយដូច្នេះផងអ្នកបានឃើញហើយនៅព្រះសធម្មនេះដូច្នេះផងអ្នកប្រកបព្រមហើយដោយញាណដែលជាសិក្ខាដូច្នេះផងអ្នកប្រកបព្រមហើយដោយវិជ្ជាដែលជាសិក្ខាដូច្នេះផងអ្នកដល់ហើយនៅក្រសែនៃធម៌ដូច្នេះផងអ្នកដ៏ប្រសើរមានបញ្ញាជាគ្រឿងជំរះកិលេសដូច្នេះផងឈរនៅចំចំណុចមាត់ទ្វារនៃអមតៈដូច្នេះផងដូច្នេះឯងភិក្ខុទាំងឡាយតើភពជាអ្វីភិក្ខុទាំងឡាយភពទាំងឡាយ3យ៉ាងនេះគឺកាមភពរូបភពអរូបភពភិក្ខុទាំងឡាយនេះហៅថាភពកិរិយាក៏ឡើងព្រមនៃភពរមែងមានព្រោះកិរិយាក៏ឡើងព្រមនៃឧបាទានកិរិយារលត់មិនសេសសល់នៃភពរមែងមានព្រោះកិរិយារលត់មិនសេសសល់នៃឧបាទានមគ្គដែលប្រកបដោយអង្គ8ដកប្រសើរនេះឯងគឺជាបដិបទាឲ្យដល់នៅសេចក្តីរលត់មិនសេះសល់នៃភពបានដល់របស់ទាំងអស់នេះគឺសេចក្តីយល់ឃើញត្រូវសេចក្តីត្រេះរិះត្រូវសម្ដីត្រូវការងារត្រូវកិរិយាចិញ្ចឹមជីវិតត្រូវសេចក្តីព្យាយាមត្រូវសេចក្តីរលឹកត្រូវកិរិយាតម្កល់ចិត្តឲ្យនឹងត្រូវភិក្ខុទាំងឡាយអរិយសាវករមែងមកដឹងប្រកបនៅភពថាជាយ៉ាងនេះយ៉ាងនេះមកដឹងប្រកបនៅហេតុឲ្យកើតឡើងនៃភពថាជាយ៉ាងនេះយ៉ាងនេះមកដឹងប្រកបនៅសេចក្តីរលត់មិនសេះសល់នៃភពថាជាយ៉ាងនេះយ៉ាងនេះមកដឹងប្រកបនៅផ្លូវប្រតិបត្តិជាគ្រឿងញ៉ាំងសັດឲ្យដល់នៅសេចក្តីរលត់មិនសេះសល់នៃភពថាជាយ៉ាងនេះយ៉ាងនេះក្នុងកាលណាក្នុងកាលនោះសេចក្តីដឹងនេះរបស់អរិយសាវកនោះឈ្មោះថាញាណនៃធម៌ធម្មញាណដោយធម៌នេះដែលអរិយសាវកនោះឃើញហើយដឹងហើយបានលុះហើយញ៉ាំងដល់ហើយហើយជាធម៌យកមកប្រើបានអត់កំណត់កាលអរិយសាវកនោះរមែងនាំសេចក្តីដឹងនោះទៅកាន់អត្ថន័យដែលជាអតីតនិងអនាគតថាសមណៈឬព្រាហ្មណ៍ពួកណាមួយក
ុងពេលដ៏យូរលង់ផ្នែកអតីតបានដឹងយ៉ាងច្បាស់ហើយនៅភពបានដឹងយ៉ាងច្បាស់ហើយនៅហេតុឲ្យកើតឡើងនៃភពបានដឹងយ៉ាងច្បាស់ហើយនៅសេចក្តីរលត់មិនសេះសល់នៃភពបានដឹងយ៉ាងច្បាស់ហើយនៅផ្លូវប្រតិបត្តិជាគ្រឿងញាំងសត្វឲ្យដល់នៅសេចក្តីរលត់មិនសេះសល់នៃភពសមណៈឬព្រាហ្មណ៍ពួកនោះគ្រប់អង្គបានដឹងយ៉ាងច្បាស់ហើយដោយតែយើងនេះឯងបានដឹងយ៉ាងច្បាស់ហើយក្នុងពេលឥឡូវនេះសូមបីសមណៈឬព្រាហ្មណ៍ពួកណាមួយក្នុងពេលដ៏យូរលង់ផ្នែកអនាគតនឹងដឹងយ៉ាងច្បាស់នៅភពនឹងដឹងយ៉ាងច្បាស់នៅហេតុឲ្យកើតឡើងនៃភពនឹងដឹងយ៉ាងច្បាស់នៅសេចក្តីរលត់មិនសេះសល់នៃភពនឹងដឹងយ៉ាងច្បាស់នៅផ្លូវប្រតិបត្តិជាគ្រឿងញាំងសត្វឲ្យដល់នៅសេចក្តីរលត់មិនសេះសល់នៃភពក៏ដោយសមណៈឬព្រាហ្មណ៍ពួកនោះគ្រប់អង្គនឹងដឹងយ៉ាងច្បាស់ដោយតែយើងនេះឯងបានដឹងយ៉ាងច្បាស់ហើយក្នុងពេលឥឡូវនេះដូច្នេះឯងសេចក្តីដឹងនេះរបស់អរិយសាវកនោះឈ្មោះថាញាណនៃការដឹងតាមអនវយញាណភិក្ខុទាំងឡាយញាណទាំងពីរគឺធម្មញាណនិងអនវយញាណទាំងនេះរបស់អរិយសាវកជាធម្មជាតិបរិសុទ្ធផូរផង់ក្នុងកាលណាភិក្ខុទាំងឡាយក្នុងកាលនោះយើងហៅអរិយសាវកនោះថាអ្នកបរិបូរហើយដោយតថេដូច្នេះផងអ្នកបរិបូរហើយដោយទស្សនៈដូច្នេះផងអ្នកបង្អន់ចូលមកដល់ព្រះសធម្មនេះហើយដូច្នេះផងអ្នកបានឃើញហើយនៅព្រះសធម្មនេះដូច្នេះផងអ្នកប្រកបព្រមហើយដោយញាណដែលជាសិក្ខាដូច្នេះផងអ្នកប្រកបព្រមហើយដោយវិជ្ជាដែលជាសិក្ខាដូច្នេះផងអ្នកដល់ហើយនៅក្រសែនៃធម៌ដូច្នេះផងអ្នកដល់ប្រសើរមានបញ្ញាជាគ្រឿងជំរះកិលេសដូច្នេះផងឈួរនៅចំចំណុចមត់ទ្វានៃអមតៈដូច្នេះផងដូច្នេះឯងភិក្ខុទាំងឡាយតើឧបាទានជាអ្វីភិក្ខុទាំងឡាយឧបាទានទាំងឡាយ4យ៉ាងនេះគឺកិរិយាប្រកាន់យកមមក្នុងកាមកាមឧបាទានកិរិយាប្រកាន់យកមមក្នុងការយល់ឃើញតទ្ធុបាទានកិរិយាប្រកាន់យកមមក្នុងការប្រតិបត្តិតាមផ្លូវកាយនិងវាចាសិលបត្តុបាទានកិរិយាប្រកាន់យកមមថាខ្លួនអញអត្តវេតុបាទានភិក្ខុទាំងឡាយនេះយើងហៅថាឧបាទានកិរិយាកឡើងព្រមនៃឧបាទានរមែងមានព្រោះកិរិយាកឡើងព្រមនៃតណ្ហាកិរិយារលត់មិនសេះសល់នៃឧបាទានរមែងមានព្រោះកិរិយារលត់មិនសេះសល់នៃតណ្ហាអ្នកដែលប្រកបដោយអង្គ8ដកប្រសើរនេះឯងគឺជាបដិបទាឲ្យដល់នៅសេចក្តីរលត់មិនសេះសល់នៃឧបាទានបានដល់របស់ទាំងអស់នេះគឺសេចក្តីយល់ឃើញត្រូវសេចក្តីត្រេះរិះត្រូវសម្ដីត្រូវការងារត្រូវកិរិយាចិញ្ចឹមជីវិតត្រូវសេចក្តីព្យាយាមត្រូវសេចក្តីរលឹកត្រូវកិរិយាតម្កល់ចិត្តឲ្យនឹងត្រូវភិក្ខុទាំងឡាយអរិយសាវករមែងមកដឹងប្រកបនៅឧបាទានថាជាយ៉ាងនេះយ៉ាងនេះមកដឹងប្រកបនៅ
ហេតុឲ្យកើតឡើងនៃឧបាទានថាជាយ៉ាងនេះយ៉ាងនេះមកដឹងប្រកបនៅសេចក្តីរលត់មិនសេះសល់នៃឧបាទានថាជាយ៉ាងនេះយ៉ាងនេះមកដឹងប្រកបនៅផ្លូវប្រតិបត្តិជាគ្រឿងញ៉ាំងសັດឲ្យដល់នៅសេចក្តីរលត់មិនសេះសល់នៃឧបាទានថាជាយ៉ាងនេះយ៉ាងនេះក្នុងកាលណាក្នុងកាលនោះសេចក្តីដឹងនេះរបស់អរិយសាវកនោះឈ្មោះថាញាណនៃធម៌ធម្មញាណដោយធម៌នេះដែលអរិយសាវកនោះឃើញហើយដឹងហើយបានលុះហើយញ៉ាំងដល់ហើយហើយជាធម៌យកមកប្រើបានអត់កំណត់កាលអរិយសាវកនោះរមែងនាំសេចក្តីដឹងនោះទៅកាន់អត្ថន័យដែលជាអតីតនិងអនាគតថាសមណៈឬព្រាហ្មណ៍ពួកណាមួយក្នុងពេលដែលយូរលង់ផ្នែកអតីតបានដឹងយ៉ាងច្បាស់ហើយនៅឧបាទានបានដឹងយ៉ាងច្បាស់ហើយនៅហេតុឲ្យកើតឡើងនៃឧបាទានបានដឹងយ៉ាងច្បាស់ហើយនៅសេចក្តីរលត់មិនសេះសល់នៃឧបាទានបានដឹងយ៉ាងច្បាស់ហើយនៅផ្លូវប្រតិបត្តិជាគ្រឿងញ៉ាំងសັດឲ្យដល់នៅសេចក្តីរលត់មិនសេះសល់នៃឧបាទានសមណៈឬព្រាហ្មណ៍ពួកនោះគ្រប់អង្គបានដឹងយ៉ាងច្បាស់ហើយដោយតែយើងនេះឯងបានដឹងយ៉ាងច្បាស់ហើយក្នុងពេលឥឡូវនេះសំបីសមណៈឬព្រាហ្មណ៍ពួកណាមួយក្នុងពេលដែលយូរលង់ផ្នែកអនាគតនឹងដឹងយ៉ាងច្បាស់នៅឧបាទាននឹងដឹងយ៉ាងច្បាស់នៅហេតុឲ្យកើតឡើងនៃឧបាទាននឹងដឹងយ៉ាងច្បាស់នៅសេចក្តីរលត់មិនសេះសល់នៃឧបាទាននឹងដឹងយ៉ាងច្បាស់នៅផ្លូវប្រតិបត្តិជាគ្រឿងញ៉ាំងសັດឲ្យដល់នៅសេចក្តីរលត់មិនសេះសល់នៃឧបាទានក៏ដោយសមណៈឬព្រាហ្មណ៍ពួកនោះគ្រប់អង្គនឹងដឹងយ៉ាងច្បាស់ដោយតែយើងនេះឯងបានដឹងយ៉ាងច្បាស់ហើយក្នុងពេលឥឡូវនេះដូច្នេះឯងសេចក្តីដឹងនេះរបស់អរិយសាវកនោះឈ្មោះថាញាណនៃការដឹងតាមអនវយញាណភិក្ខុទាំងឡាយញាណទាំងពីរគឺធម្មញាណនិងអនវយញាណទាំងនេះរបស់អរិយសាវកជាធម្មជាតិបរិសុទ្ធផូរផង់ក្នុងកាលណាភិក្ខុទាំងឡាយក្នុងកាលនោះយើងហៅអរិយសាវកនោះថាអ្នកបរិបូរហើយដោយតទេដូច្នេះផងអ្នកបរិបូរហើយដោយទស្សនៈដូច្នេះផងអ្នកបង្អោនចូលមកដល់ព្រះសធម្មនេះហើយដូច្នេះផងអ្នកបានឃើញហើយនៅព្រះសធម្មនេះដូច្នេះផងអ្នកប្រកបព្រមហើយដោយញាណដែលជាសេខខដូច្នេះផងអ្នកប្រកបព្រមហើយដោយវិជ្ជាដែលជាសេខៈដូច្នេះផងអ្នកដល់ហើយនៅកសែងនៃធរដូច្នេះផងអ្នកដល់ប្រសើរមានបញ្ញាជាគ្រឿងជំរះកិលេសដូច្នេះផងឈរនៅចំចំណុចមាត់ទ្វារនៃអមតៈដូច្នេះផងដូច្នេះឯងភិក្ខុទាំងឡាយតើតណ្ហាជាអ្វីភិក្ខុទាំងឡាយចម្ពោះនៃតណ្ហាទាំងឡាយ6ចម្ពោះនេះគឺសេចក្តីចំណង់ក្នុងរូបសេចក្តីចំណង់ក្នុងសំឡេងសេចក្តីចំណង់ក្នុងក្លិនសេចក្តីចំណង់ក្នុងរសសេចក្តីចំណង់ក្នុងសម្ផស្សផ្លូវកាយសេចក្តីចំណង់ក្នុងធម្មិរមភិក្ខុទាំងឡាយនេះហៅថាតណ្ហាកិរិយាក៏ឡើងព្រមនៃតណ្ហារមែងមានព្រោះកិរិយាក៏ឡើងព្រមនៃវេទនា
កិរិយារលត់មិនសេះសល់នៃតណ្ហារមែងមានព្រោះកិរិយារលត់មិនសេះសល់នៃវេទនាមគ្គដែលប្រកបដោយអង្គ8ដកប្រសានេះឯងគឺជាបដិបទាឲ្យដល់នៅសេចក្តីរលត់មិនសេះសល់នៃតណ្ហាបានដល់របស់ទាំងអស់នេះគឺសេចក្តីយល់ឃើញត្រូវសេចក្តីត្រេះរិះត្រូវសម្ដីត្រូវការងារត្រូវកិរិយាចិញ្ចឹមជីវិតត្រូវសេចក្តីព្យាយាមត្រូវសេចក្តីរលឹកត្រូវកិរិយាតម្កល់ចិត្តឲ្យនឹងត្រូវភិក្ខុទាំងឡាយអរិយសាវករមែងមកដឹងប្រកបនៅតណ្ហាថាជាយ៉ាងនេះយ៉ាងនេះមកដឹងប្រកបនៅហេតុឲ្យកើតឡើងនៃតណ្ហាថាជាយ៉ាងនេះយ៉ាងនេះមកដឹងប្រកបនៅសេចក្តីរលត់មិនសេះសល់នៃតណ្ហាថាជាយ៉ាងនេះយ៉ាងនេះមកដឹងប្រកបនៅផ្លូវប្រតិបត្តិជាគ្រឿងញាំងសត្វឲ្យដល់នៅសេចក្តីរលត់មិនសេះសល់នៃតណ្ហាថាជាយ៉ាងនេះយ៉ាងនេះក្នុងកាលណាក្នុងកាលនោះសេចក្តីដឹងនេះរបស់អរិយសាវកនោះឈ្មោះថាញាណនៃធម៌ធម្មញាណដោយធម៌នេះដែលអរិយសាវកនោះឃើញហើយដឹងហើយបានលុះហើយញ៉ាំងដល់ហើយហើយជាធေါ်យកមកប្រើបានអត់កំណត់កាលអរិយសាវកនោះរមែងនាំសេចក្តីដឹងនោះទៅកាន់អត្ថន័យដែលជាអតីតនិងអនាគតថាសមណៈឬព្រាហ្មណ៍ពួកណាមួយក្នុងពេលដែលយូរឡងផ្នែកអតីតបានដឹងយ៉ាងច្បាស់ហើយនៅតណ្ហាបានដឹងយ៉ាងច្បាស់ហើយនៅហេតុឲ្យកើតឡើងនៃតណ្ហាបានដឹងយ៉ាងច្បាស់ហើយនៅសេចក្តីរលត់មិនសេះសល់នៃតណ្ហាបានដឹងយ៉ាងច្បាស់ហើយនៅផ្លូវប្រតិបត្តិជាគ្រឿងញាំងសត្វឲ្យដល់នៅសេចក្តីរលត់មិនសេះសល់នៃតណ្ហាសមណៈឬព្រាហ្មណ៍ពួកនោះគ្រប់អង្គបានដឹងយ៉ាងច្បាស់ហើយដោយតែយើងនេះឯងបានដឹងយ៉ាងច្បាស់ហើយក្នុងពេលឥឡូវនេះសំបីសមណៈឬព្រាហ្មណ៍ពួកណាមួយក្នុងពេលដ៏យូរឡងផ្នែកអនាគតនឹងដឹងយ៉ាងច្បាស់នៅតណ្ហានឹងដឹងយ៉ាងច្បាស់នៅហេតុឲ្យកើតឡើងនៃតណ្ហានឹងដឹងយ៉ាងច្បាស់នៅសេចក្តីរលត់មិនសេះសល់នៃតណ្ហានឹងដឹងយ៉ាងច្បាស់នៅផ្លូវប្រតិបត្តិជាគ្រឿងញាំងសត្វឲ្យដល់នៅសេចក្តីរលត់មិនសេះសល់នៃតណ្ហាក៏ដោយសមណៈឬព្រាហ្មណ៍ពួកនោះគ្រប់អង្គនឹងដឹងយ៉ាងច្បាស់ដូចដែលយើងនេះឯងបានដឹងយ៉ាងច្បាស់ហើយក្នុងពេលឥឡូវនេះដូច្នេះឯងសេចក្តីដឹងនេះរបស់អរិយសាវកនោះឈ្មោះថាញាណនៃការដឹងតាមអនិវយញាណភិក្ខុទាំងឡាយញាណទាំងពីរគឺធម្មញាណនិងអនិវយញាណទាំងនេះរបស់អរិយសាវកជាធម្មជាតិបរិសុទ្ធផូរផង់ក្នុងកាលណាភិក្ខុទាំងឡាយក្នុងកាលនោះយើងហៅអរិយសាវកនោះថាអ្នកបរិបូរហើយដោយតដ្ឋិដូច្នេះផងអ្នកបរិបូរហើយដោយទស្សនៈដូច្នេះផងអ្នកបង្អោនចូលមកដល់ព្រះសទ្ធម្មនេះហើយដូច្នេះផងអ្នកបានឃើញហើយនៅព្រះសទ្ធម្មនេះដូច្នេះផងអ្នកប្រកបព្រមហើយដោយញាណដែលជាសិក្ខាដូច្នេះផងអ្នកប្រកបព្រមហើយដោយវិជ្ជាដែលជាសិក្ខាដូច្នេះផងអ្នកដល់ហើយនៅក្រសែនៃធម៌ដូច្នេះផងអ្នកដ៏ប្រសើរមានបញ្ញាជាគ្រឿងជំរះកិលេសដូច្នេះផងឈរនៅចំចំណុចមាត់ទ្វារនៃអមតៈ
ដូច្នេះផងដូច្នេះឯងភិក្ខុទាំងឡាយតើវេទនាជាអ្វីភិក្ខុទាំងឡាយចម្ពោះនៃវេទនាទាំងឡាយ6ចម្ពោះនេះគឺវេទនាដែលកើតចាកសម្ផស្សផ្លូវភ្នែកវេទនាដែលកើតចាកសម្ផស្សផ្លូវត្រចៀកវេទនាដែលកើតចាកសម្ផស្សផ្លូវច្រមុះវេទនាដែលកើតចាកសម្ផស្សផ្លូវអណ្តាតវេទនាដែលកើតចាកសម្ផស្សផ្លូវកាយវេទនាដែលកើតចាកសម្ផស្សផ្លូវចិត្តភិក្ខុទាំងឡាយនេះហៅថាវេទនាកិរិយាកលឡើងព្រមនៃវេទនារមែងមានព្រោះកិរិយាកលឡើងព្រមនៃភាសៈកិរិយារលត់មិនសេះសល់នៃវេទនារមែងមានព្រោះកិរិយារលត់មិនសេះសល់នៃភាសៈមគ្គដែលប្រកបដោយអង្គ8ដកប្រសើរនេះឯងគឺជាបដិបទាឲ្យដល់នៅសេចក្តីរលត់មិនសេះសល់នៃវេទនាបានដល់របស់ទាំងអស់នេះគឺសេចក្តីយល់ឃើញត្រូវសេចក្តីត្រេះរិះត្រូវសម្ដីត្រូវការងារត្រូវកិរិយាចិញ្ចឹមជីវិតត្រូវសេចក្តីព្យាយាមត្រូវសេចក្តីរលឹកត្រូវកិរិយាតម្កល់ចិត្តឲ្យនឹងត្រូវភិក្ខុទាំងឡាយអរិយសាវករមែងមកដឹងប្រកបនៅវេទនាថាជាយ៉ាងនេះយ៉ាងនេះមកដឹងប្រកបនៅហេតុឲ្យកើតឡើងនៃវេទនាថាជាយ៉ាងនេះយ៉ាងនេះមកដឹងប្រកបនៅសេចក្តីរលត់មិនសេះសល់នៃវេទនាថាជាយ៉ាងនេះយ៉ាងនេះមកដឹងប្រកបនៅផ្លូវប្រតិបត្តិជាគ្រឿងញាំងសັດឲ្យដល់នៅសេចក្តីរលត់មិនសេះសល់នៃវេទនាថាជាយ៉ាងនេះយ៉ាងនេះក្នុងកាលណាក្នុងកាលនោះសេចក្តីដឹងនេះរបស់អរិយសាវកនោះឈ្មោះថាញាននៃធម៌ធម្មញាណដោយធម៌នេះដែលអរិយសាវកនោះឃើញហើយដឹងហើយបានលុះហើយញ៉ាំងដល់ហើយហើយជាធរយកមកប្រើបានអត់កំណត់កាលអរិយសាវកនោះរមែងនាំសេចក្តីដឹងនោះទៅកាន់អដ្ឋនីដែលជាអតីតនិងអនាគតថាសមណៈឬព្រាហ្មណ៍ពួកណាមួយក្នុងពេលដ៏យូរលង់ផ្នែកអតីតបានដឹងយ៉ាងច្បាស់ហើយនៅវេទនាបានដឹងយ៉ាងច្បាស់ហើយនៅហេតុឲ្យកើតឡើងនៃវេទនាបានដឹងយ៉ាងច្បាស់ហើយនៅសេចក្តីរលត់មិនសេះសល់នៃវេទនាបានដឹងយ៉ាងច្បាស់ហើយនៅផ្លូវប្រតិបត្តិជាគ្រឿងញាំងសັດឲ្យដល់នៅសេចក្តីរលត់មិនសេះសល់នៃវេទនាសមណៈឬព្រាហ្មណ៍ពួកនោះគ្រប់អង្គបានដឹងយ៉ាងច្បាស់ហើយដោយតែយើងនេះឯងបានដឹងយ៉ាងច្បាស់ហើយក្នុងពេលឥឡូវនេះសំបីសមណៈឬព្រាហ្មណ៍ពួកណាមួយក្នុងពេលដែលយូរលង់ផ្នែកអនាគតនឹងដឹងយ៉ាងច្បាស់នៅវេទនានឹងដឹងយ៉ាងច្បាស់នៅហេតុឲ្យកើតឡើងនៃវេទនានឹងដឹងយ៉ាងច្បាស់នៅសេចក្តីរលត់មិនសេះសល់នៃវេទនានឹងដឹងយ៉ាងច្បាស់នៅផ្លូវប្រតិបត្តិជាគ្រឿងញាំងសັດឲ្យដល់នៅសេចក្តីរលត់មិនសេះសល់នៃវេទនាក៏ដោយសមណៈឬព្រាហ្មណ៍ពួកនោះគ្រប់អង្គនឹងដឹងយ៉ាងច្បាស់ដោយតែយើងនេះឯងបានដឹងយ៉ាងច្បាស់ហើយក្នុងពេលឥឡូវនេះដូច្នេះឯងសេចក្តីដឹងនេះរបស់អរិយសាវកនោះឈ្មោះថាញាណនៃការដឹងតាមអនវយញាណភិក្ខុទាំងឡាយញាណទាំងពីរគឺធម្មញាណនិងអនវយញាណទាំងនេះរបស់អរិយសាវកជាធម្មជាតិបរិសុទ្ធផុសផងក្នុងកាលណា
ភិក្ខុទាំងឡាយក្នុងកាលនោះយើងហៅអរិយសាវកនោះថាអ្នកបរិបូរហើយដោយតថេដូច្នេះផងអ្នកបរិបូរហើយដោយទស្សនៈដូច្នេះផងអ្នកបងអូនចូលមកដល់ព្រះសទ្ធម្មនេះហើយដូច្នេះផងអ្នកបានឃើញហើយនៅព្រះសទ្ធម្មនេះដូច្នេះផងអ្នកប្រកបព្រមហើយដោយញាណដែលជាសេខាដូច្នេះផងអ្នកប្រកបព្រមហើយដោយវិជ្ជាដែលជាសេខាដូច្នេះផងអ្នកដល់ហើយនៅក្រសែនៃធម៌ដូច្នេះផងអ្នកដ៏ប្រសើរមានបញ្ញាជាគ្រឿងជំរះកិលេសដូច្នេះផងឈរនៅចំចំណុចមាត់ទ្វារនៃអមតៈដូច្នេះផងដូច្នេះឯងភិក្ខុទាំងឡាយតើភាសាជាអ្វីភិក្ខុទាំងឡាយចម្ពោះនៃភាសាទាំងឡាយ6ចម្ពោះនេះគឺសម្ផស្សផ្លូវភ្នែកសម្ផស្សផ្លូវត្រចៀកសម្ផស្សផ្លូវច្រមុះសម្ផស្សផ្លូវអណ្ដាតសម្ផស្សផ្លូវកាយសម្ផស្សផ្លូវចិត្តភិក្ខុទាំងឡាយនេះហៅថាភាសាកិរិយាក៏ឡើងព្រមនៃភាសារមែងមានព្រោះកិរិយាក៏ឡើងព្រមនៃសលាយតនៈកិរិយារលត់មិនសេះសល់នៃភាសារមែងមានព្រោះកិរិយារលត់មិនសេះសល់នៃភាអសលាយតនៈអ្នកដែលប្រកបដោយអង្គ8ដកប្រសើរនេះឯងគឺជាបដិបទាឲ្យដល់នៅសេចក្តីរលត់មិនសេះសល់នៃភាសាបានដល់របស់ទាំងអស់នេះគឺសេចក្តីយល់ឃើញត្រូវសេចក្តីត្រេះរិះត្រូវសម្ដីត្រូវការងារត្រូវកិរិយាចិញ្ចឹមជីវិតត្រូវសេចក្តីព្យាយាមត្រូវសេចក្តីរលឹកត្រូវកិរិយាតម្កល់ចិត្តឲ្យនឹងត្រូវភិក្ខុទាំងឡាយអរិយសាវករមែងមកដឹងប្រកបនៅភាសាថាជាយ៉ាងនេះយ៉ាងនេះមកដឹងប្រកបនៅហេតុឲ្យកើតឡើងនៃភាសាថាជាយ៉ាងនេះយ៉ាងនេះមកដឹងប្រកបនៅសេចក្តីរលត់មិនសេះសល់នៃភាសាថាជាយ៉ាងនេះយ៉ាងនេះមកដឹងប្រកបនៅផ្លូវប្រតិបត្តិជាគ្រឿងញាំងសត្វឲ្យដល់នៅសេចក្តីរលត់មិនសេះសល់នៃភាសាថាជាយ៉ាងនេះយ៉ាងនេះក្នុងកាលណាក្នុងកាលនោះសេចក្តីដឹងនេះរបស់អរិយសាវកនោះឈ្មោះថាញាណនៃធម៌ធម្មញាណដោយធម៌នេះដែលអរិយសាវកនោះឃើញហើយដឹងហើយបានលុះហើយញ៉ាំងដល់ហើយហើយជាធរយកមកប្រើបានអត់កំណត់កាលអរិយសាវកនោះរមែងនាំសេចក្តីដឹងនោះទៅកាន់អត្ថន័យដែលជាអតីតនិងអនាគតថាសមណៈឬព្រាហ្មណ៍ពួកណាមួយក្នុងពេលដែលយូរឡងផ្នែកអតីតបានដឹងយ៉ាងច្បាស់ហើយនៅភាសាបានដឹងយ៉ាងច្បាស់ហើយនៅហេតុឲ្យកើតឡើងនៃភាសាបានដឹងយ៉ាងច្បាស់ហើយនៅសេចក្តីរលត់មិនសេះសល់នៃភាសាបានដឹងយ៉ាងច្បាស់ហើយនៅផ្លូវប្រតិបត្តិជាគ្រឿងញាំងសត្វឲ្យដល់នៅសេចក្តីរលត់មិនសេះសល់នៃភាសាសមណៈឬព្រាហ្មណ៍ពួកនោះគ្រប់អង្គបានដឹងយ៉ាងច្បាស់ហើយដោយតែយើងនេះឯងបានដឹងយ៉ាងច្បាស់ហើយក្នុងពេលឥឡូវនេះសំបីសមណៈឬព្រាហ្មណ៍ពួកណាមួយក្នុងពេលដែលយូរឡងផ្នែកអនាគតនឹងដឹងយ៉ាងច្បាស់នៅភាសានឹងដឹងយ៉ាងច្បាស់នៅហេតុឲ្យកើតឡើងនៃភាសានឹងដឹងយ៉ាងច្បាស់នៅសេចក្តីរលត់មិនសេះសល់នៃភាសានឹងដឹងយ៉ាងច្បាស់នៅផ្លូវប្រតិបត្តិ
ជាគ្រឿងញ៉ាំងសັດឲ្យដល់នៅសេចក្តីរលត់មិនសេះសល់នៃភាសាក៏ដោយសមណៈឬព្រាហ្មណ៍ពួកនោះគ្រប់អង្គនឹងដឹងយ៉ាងច្បាស់ដូចដែលយើងនេះឯងបានដឹងយ៉ាងច្បាស់ហើយក្នុងពេលឥឡូវនេះដូច្នេះឯងសេចក្តីដឹងនេះរបស់អរិយសាវកនោះឈ្មោះថាញាណនៃការដឹងតាមអនិវយញាណភិក្ខុទាំងឡាយញាណទាំងពីរគឺធម្មញាណនិងអនិវយញាណទាំងនេះរបស់អរិយសាវកជាធម្មជាតិបរិសុទ្ធផុសផងក្នុងកាលណាភិក្ខុទាំងឡាយក្នុងកាលនោះយើងហៅអរិយសាវកនោះថាអ្នកបរិបូរហើយដោយតដ្ឋិដូច្នេះផងអ្នកបរិបូរហើយដោយទស្សនៈដូច្នេះផងអ្នកបង្អន់ចូលមកដល់ព្រះសទ្ធម្មនេះហើយដូច្នេះផងអ្នកបានឃើញហើយនៅព្រះសទ្ធម្មនេះដូច្នេះផងអ្នកប្រកបព្រមហើយដោយញាណដែលជាសេខខាដូច្នេះផងអ្នកប្រកបព្រមហើយដោយវិជ្ជាដែលជាសេខខាដូច្នេះផងអ្នកដល់ហើយនៅក្រសែនៃធម៌ដូច្នេះផងអ្នកដល់ប្រសើរមានបញ្ញាជាគ្រឿងជំរះកិលេសដូច្នេះផងឈរនៅចំចំណុចមត្តវានៃអមតៈដូច្នេះផងដូច្នេះឯងភិក្ខុទាំងឡាយតើសលាយតនៈជាអ្វីចក្ខវាយតនៈសោតាយតនៈឃានាយតនៈជីវហាយតនៈកាយាយតនៈមេនីយតនៈភិក្ខុទាំងឡាយនេះហៅថាសលាយតនៈកិរិយាក៏ឡើងព្រមនៃសលាយតនៈរមែងមានព្រោះកិរិយាក៏ឡើងព្រមនៃនាមមរូបកិរិយារលត់មិនសេះសល់នៃសលាយតនៈរមែងមានព្រោះកិរិយារលត់មិនសេះសល់នៃនាមមរូបមគ្គដែលប្រកបដោយអង្គ8ដកប្រសើរនេះឯងគឺជាបដិបទាឲ្យដល់នៅសេចក្តីរលត់មិនសេះសល់នៃសលាយតនៈបានដល់របស់ទាំងអស់នេះគឺសេចក្តីយល់ឃើញត្រូវសេចក្តីត្រេះរិះត្រូវសម្ដីត្រូវការងារត្រូវកិរិយាចិញ្ចឹមជីវិតត្រូវសេចក្តីព្យាយាមត្រូវសេចក្តីរលឹកត្រូវកិរិយាតម្កល់ចិត្តឲ្យនឹងត្រូវភិក្ខុទាំងឡាយអរិយសាវករមែងមកដឹងប្រកបនៅសាលាយតនៈថាជាយ៉ាងនេះយ៉ាងនេះមកដឹងប្រកបនៅហេតុឲ្យកើតឡើងនៃសាលាយតនៈថាជាយ៉ាងនេះយ៉ាងនេះមកដឹងប្រកបនៅសេចក្តីរលត់មិនសេះសល់នៃសាលាយតនៈថាជាយ៉ាងនេះយ៉ាងនេះមកដឹងប្រកបនៅផ្លូវប្រតិបត្តិជាគ្រឿងយ៉ាងសັດឲ្យដល់នៅសេចក្តីរលត់មិនសេះសល់នៃសាលាយតនៈថាជាយ៉ាងនេះយ៉ាងនេះក្នុងកាលណាក្នុងកាលនោះសេចក្តីដឹងនេះរបស់អរិយសាវកនោះឈ្មោះថាញាណនៃធម៌ធម្មញាណដោយធម៌នេះដែលអរិយសាវកនោះឃើញហើយដឹងហើយបានលុះហើយញ៉ាំងដល់ហើយហើយជាធម៌យកមកប្រើបានអត់កំណត់កាលអរិយសាវកនោះរមែងនាំសេចក្តីដឹងនោះទៅកាន់អត្ថន័យដែលជាអតីតនិងអនាគតថាសមណៈឬព្រាហ្មណ៍ពួកណាមួយក្នុងពេលដ៏យូរលង់ផ្នែកអតីតបានដឹងយ៉ាងច្បាស់ហើយនៅសាលាយតនៈបានដឹងយ៉ាងច្បាស់ហើយនៅហេតុឲ្យកើតឡើងនៃសាលាយតនៈបានដឹងយ៉ាងច្បាស់ហើយនៅសេចក្តីរលត់មិនសេះសល់នៃសាលាយតនៈបានដឹងយ៉ាងច្បាស់ហើយនៅផ្លូវប្រតិបត្តិជាគ្រឿងយ៉ាងស័ក្តិ
ឲ្យដល់នៅសេចក្តីរលត់មិនសេះសល់នៃសាលាយតនៈសមណៈឬព្រាមពួកនោះគ្រប់អង្គបានដឹងយ៉ាងច្បាស់ហើយដោយដែលយើងនេះឯងបានដឹងយ៉ាងច្បាស់ហើយក្នុងពេលឥឡូវនេះសំបីសមណៈឬព្រាមពួកណាមួយក្នុងពេលដែលយូរឡងផ្នែកអនាគតនឹងដឹងយ៉ាងច្បាស់នៅសាលាយតនៈនឹងដឹងយ៉ាងច្បាស់នៅហេតុឲ្យកើតឡើងនៃសាលាយតនៈនឹងដឹងយ៉ាងច្បាស់នៅសេចក្តីរលត់មិនសេះសល់នៃសាលាយតនៈនឹងដឹងយ៉ាងច្បាស់នៅផ្លូវប្រតិបត្តិជាគ្រឿងញ៉ាំងសັດឲ្យដល់នៅសេចក្តីរលត់មិនសេះសល់នៃសាលាយតនៈក៏ដោយសមណៈឬព្រាមពួកនោះគ្រប់អង្គនឹងដឹងយ៉ាងច្បាស់ដោយតែយើងនេះឯងបានដឹងយ៉ាងច្បាស់ហើយក្នុងពេលឥឡូវនេះដូច្នេះឯងសេចក្តីដឹងនេះរបស់អរិយសាវកនោះឈ្មោះថាញាណនៃការដឹងតាមអនិវយញាណភិក្ខុទាំងឡាយញាណទាំងពីរគឺធម្មញាណនិងអនិវយញាណទាំងនេះរបស់អរិយសាវកជាធម្មជាតិបរិសុទ្ធផូផង់ក្នុងកាលណាភិក្ខុទាំងឡាយក្នុងកាលនោះយើងហៅអរិយសាវកនោះថាអ្នកបរិបោហើយដោយតថៈដូច្នេះផងអ្នកបរិបោហើយដោយទស្សនៈដូច្នេះផងអ្នកបង្អោនចូលមកដល់ព្រះសទ្ធម្មនេះហើយដូច្នេះផងអ្នកបានឃើញហើយនៅព្រះសទ្ធម្មនេះដូច្នេះផងអ្នកប្រកបព្រមហើយដោយញាណដែលជាសិក្ខាដូច្នេះផងអ្នកប្រកបព្រមហើយដោយវិជ្ជាដែលជាសិក្ខាដូច្នេះផងអ្នកដល់ហើយនៅក្រសែនៃធម៌ដូច្នេះផងអ្នកដ៏ប្រសើរមានបញ្ញាជាគ្រឿងជំរះកិលេសដូច្នេះផងឈរនៅចំចំណុចមត្តវានៃអមតៈដូច្នេះផងដូច្នេះឯងភិក្ខុទាំងឡាយតើនាមរូបជាអ្វីវេទនាសញ្ញាចេតនាភាសមនសិការៈនេះហៅថានាមមហាភូតៈទាំង4ផងរូបដែលអាស្រ័យមហាភូតៈទាំង4ផងនេះហៅថារូបនាមនេះក្តីរូបនេះក្តីរមែងមានដូច្នេះភិក្ខុទាំងឡាយនេះហៅថានាមរូបកិរិយាក៏ឡើងព្រមនៃនាមរូបរមែងមានព្រោះកិរិយាក៏ឡើងព្រមនៃវិញ្ញាណកិរិយារលត់មិនសេះសល់នៃនាមរូបប្រមែងមានព្រោះកិរិយារលត់មិនសេះសល់នៃវិញ្ញាណមគ្គដែលប្រកបដោយអង្គ8ដកប្រសើរនេះឯងគឺជាបដិបទាឲ្យដល់នៅសេចក្តីរលត់មិនសេះសល់នៃនាមរូបបានដល់របស់ទាំងអស់នេះគឺសេចក្តីយល់ឃើញត្រូវសេចក្តីត្រេះរិះត្រូវសម្ដីត្រូវការងារត្រូវកិរិយាចិញ្ចឹមជីវិតត្រូវសេចក្តីព្យាយាមត្រូវសេចក្តីរលឹកត្រូវកិរិយាតម្កល់ចិត្តឲ្យនឹងត្រូវភិក្ខុទាំងឡាយអរិយសាវករមែងមកដឹងប្រកបនៅនាមរូបថាជាយ៉ាងនេះយ៉ាងនេះមកដឹងប្រកបនៅហេតុឲ្យកើតឡើងនៃនាមរូបថាជាយ៉ាងនេះយ៉ាងនេះមកដឹងប្រកបនៅសេចក្តីរលត់មិនសេះសល់នៃនាមរូបថាជាយ៉ាងនេះយ៉ាងនេះមកដឹងប្រកបនៅផ្លូវប្រតិបត្តិជាគ្រឿងញ៉ាំងសັດឲ្យដល់នៅសេចក្តីរលត់មិនសេះសល់នៃនាមរូបថាជាយ៉ាងនេះយ៉ាងនេះក្នុងកាលណាក្នុងកាលនោះសេចក្តីដឹងនេះរបស់អរិយសាវកនោះឈ្មោះថាញាណនៃធម៌ធម្មញាណដោយធម៌នេះដែលអរិយសាវកនោះឃើញហើយដឹងហើយបានលុះហើយញ៉ាំងដល់ហើយ
ហើយជាធរយកមកប្រើបានអត់កំណត់កាលអរិយសាវៈនោះរមែងនាំសេចក្តីដឹងនោះទៅកាន់អត្ថន័យដែលជាអតីតនិងអនាគតថាសមណៈឬព្រាហ្មណ៍ពួកណាមួយក្នុងពេលដែលយូរលងផ្នែកអតីតបានដឹងយ៉ាងច្បាស់ហើយនៅនាមមេរូបបានដឹងយ៉ាងច្បាស់ហើយនៅហេតុឲ្យកើតឡើងនៃនាមមេរូបបានដឹងយ៉ាងច្បាស់ហើយនៅសេចក្តីរលត់មិនសេះសល់នៃនាមមេរូបបានដឹងយ៉ាងច្បាស់ហើយនៅផ្លូវប្រតិបត្តិជាគ្រឿងញាំងសត្វឲ្យដល់នៅសេចក្តីរលត់មិនសេះសល់នៃនាមមេរូបសមណៈឬព្រាហ្មណ៍ពួកនោះគ្រប់អង្គបានដឹងយ៉ាងច្បាស់ហើយដោយតែយើងនេះឯងបានដឹងយ៉ាងច្បាស់ហើយក្នុងពេលឥឡូវនេះសំបីសមណៈឬព្រាហ្មណ៍ពួកណាមួយក្នុងពេលដ៏យូរលង់ផ្នែកអនាគតនឹងដឹងយ៉ាងច្បាស់នៅនាមមរូបនឹងដឹងយ៉ាងច្បាស់នៅហេតុឲ្យកើតឡើងនៃនាមមរូបនឹងដឹងយ៉ាងច្បាស់នៅសេចក្តីរលត់មិនសេះសល់នៃនាមមរូបនឹងដឹងយ៉ាងច្បាស់នៅផ្លូវប្រតិបត្តិជាគ្រឿងយ៉ាងសັດឲ្យដល់នៅសេចក្តីរលត់មិនសេះសល់នៃនាមមរូបក៏ដោយសមណៈឬព្រាហ្មណ៍ពួកនោះគ្រប់អង្គនឹងដឹងយ៉ាងច្បាស់ដូចដែលយើងនេះឯងបានដឹងយ៉ាងច្បាស់ហើយក្នុងពេលឥឡូវនេះដូច្នេះឯងសេចក្តីដឹងនេះរបស់អរិយសាវកនោះឈ្មោះថាញាណនៃការដឹងតាមអនវយញាណភិក្ខុទាំងឡាយញាណទាំងពីរគឺធម្មញាណនិងអនវយញាណទាំងនេះរបស់អរិយសាវកជាធម្មជាតិបរិសុទ្ធផូរផង់ក្នុងកាលណាភិក្ខុទាំងឡាយក្នុងកាលនោះយើងហៅអរិយសាវកនោះថាអ្នកបរិបូរហើយដោយតថេដូច្នេះផងអ្នកបរិបូរហើយដោយទស្សនៈដូច្នេះផងអ្នកបង្អោនចូលមកដល់ព្រះសទ្ធម្មនេះហើយដូច្នេះផងអ្នកបានឃើញហើយនៅព្រះសទ្ធម្មនេះដូច្នេះផងអ្នកប្រកបព្រមហើយដោយញាណដែលជាសិក្ខាដូច្នេះផងអ្នកប្រកបព្រមហើយដោយវិជ្ជាដែលជាសិក្ខាដូច្នេះផងអ្នកដល់ហើយនៅក្រសែនៃធម៌ដូច្នេះផងអ្នកដ៏ប្រសើរមានបញ្ញាជាគ្រឿងជំរះកិលេសដូច្នេះផងឈរនៅចំចំណុចមត្តវានៃអមតៈដូច្នេះផងដូច្នេះឯងភិក្ខុទាំងឡាយតើវិញ្ញាណជាអ្វីភិក្ខុទាំងឡាយចម្ពោះនៃវិញ្ញាណទាំងឡាយ6ចម្ពោះនេះគឺចក្ខុវិញ្ញាណសោតវិញ្ញាណឃានៈវិញ្ញាណជីវហាវិញ្ញាណកាយវិញ្ញាណមโนវិញ្ញាណភិក្ខុទាំងឡាយនេះហៅថាវិញ្ញាណកិរិយាក៏ឡើងព្រមនៃវិញ្ញាណរមែងមានព្រោះកិរិយាក៏ឡើងព្រមនៃសង្ខារកិរិយារលត់មិនសេះសល់នៃវិញ្ញាណរមែងមានព្រោះកិរិយារលត់មិនសេះសល់នៃសង្ខារអ្នកដែលប្រកបដោយអង្គ8ដល់ប្រសើរនេះឯងគឺជាបដិបត្តិឲ្យដល់នៅសេចក្តីរលត់មិនសេះសល់នៃវិញ្ញាណបានដល់របស់ទៀងអស់នេះគឺសេចក្តីយល់ឃើញត្រូវសេចក្តីត្រេះរិះត្រូវសម្ដីត្រូវការងារត្រូវកិរិយាចិញ្ចឹមជីវិតត្រូវសេចក្តីព្យាយាមត្រូវសេចក្តីរលឹកត្រូវកិរិយាតម្កល់ចិត្តឲ្យនឹងត្រូវភិក្ខុទាំងឡាយអរិយសាវករមែងមកដឹងប្រកបនៅវិញ្ញាណថាជាយ៉ាងនេះយ៉ាងនេះមកដឹងប្រកប
នៅហេតុឲ្យកើតឡើងនៃវិញ្ញាណថាជាយ៉ាងនេះយ៉ាងនេះមកដឹងប្រកបនៅសេចក្តីរលត់មិនសេះសល់នៃវិញ្ញាណថាជាយ៉ាងនេះយ៉ាងនេះមកដឹងប្រកបនៅផ្លូវប្រតិបត្តិជាគ្រឿងញ៉ាំងសັດឲ្យដល់នៅសេចក្តីរលត់មិនសេះសល់នៃវិញ្ញាណថាជាយ៉ាងនេះយ៉ាងនេះក្នុងកាលណាក្នុងកាលនោះសេចក្តីដឹងនេះរបស់អរិយសាវកនោះឈ្មោះថាញាណនៃធម៌ធម្មញាណដោយធម៌នេះដែលអរិយសាវកនោះឃើញហើយដឹងហើយបានលុះហើយញ៉ាំងដល់ហើយហើយជាធម៌យកមកប្រើបានអត់កំណត់កាលអរិយសាវកនោះរមែងនាំសេចក្តីដឹងនោះទៅកាន់អត្ថន័យដែលជាអតីតនិងអនាគតថាសមណៈឬព្រាមពួកណាមួយក្នុងពេលដែលយូលងផ្នែកអតីតបានដឹងយ៉ាងច្បាស់ហើយនៅវិញ្ញាណបានដឹងយ៉ាងច្បាស់ហើយនៅហេតុឲ្យកើតឡើងនៃវិញ្ញាណបានដឹងយ៉ាងច្បាស់ហើយនៅសេចក្តីរលត់មិនសេះសល់នៃវិញ្ញាណបានដឹងយ៉ាងច្បាស់ហើយនៅផ្លូវប្រតិបត្តិជាគ្រឿងញ៉ាំងសັດឲ្យដល់នៅសេចក្តីរលត់មិនសេះសល់នៃវិញ្ញាណសមណៈឬព្រាមពួកនោះគ្រប់អង្គបានដឹងយ៉ាងច្បាស់ហើយដោយដែលយើងនេះឯងបានដឹងយ៉ាងច្បាស់ហើយក្នុងពេលឥឡូវនេះសំបីសមណៈឬព្រាមពួកណាមួយក្នុងពេលដែលយូលងផ្នែកអនាគតនឹងដឹងយ៉ាងច្បាស់នៅវិញ្ញាណនឹងដឹងយ៉ាងច្បាស់នៅហេតុឲ្យកើតឡើងនៃវិញ្ញាណនឹងដឹងយ៉ាងច្បាស់នៅសេចក្តីរលត់មិនសេះសល់នៃវិញ្ញាណនឹងដឹងយ៉ាងច្បាស់នៅផ្លូវប្រតិបត្តិជាគ្រឿងញ៉ាំងសັດឲ្យដល់នៅសេចក្តីរលត់មិនសេះសល់នៃវិញ្ញាណក៏ដោយសមណៈឬព្រាមពួកនោះគ្រប់អង្គនឹងដឹងយ៉ាងច្បាស់ដូចដែលយើងនេះឯងបានដឹងយ៉ាងច្បាស់ហើយក្នុងពេលឥឡូវនេះដូច្នេះឯងសេចក្តីដឹងនេះរបស់អរិយសាវកនោះឈ្មោះថាញាណនៃការដឹងតាមអនវយញាណភិក្ខុទាំងឡាយញាណទាំងពីរគឺធម្មញាណនិងអនវយញាណទាំងនេះរបស់អរិយសាវកជាធម្មជាតិបរិសុទ្ធផូរផង់ក្នុងកាលណាភិក្ខុទាំងឡាយក្នុងកាលនោះយើងហៅអរិយសាវកនោះថាអ្នកបរិបូរហើយដោយតថេដូច្នេះផងអ្នកបរិបូរហើយដោយទស្សនៈដូច្នេះផងអ្នកបង្អោនចូលមកដល់ព្រះសធម្មនេះហើយដូច្នេះផងអ្នកបានឃើញហើយនៅព្រះសធម្មនេះដូច្នេះផងអ្នកប្រកបព្រមហើយដោយញាណដែលជាសិក្ខាដូច្នេះផងអ្នកប្រកបព្រមហើយដោយវិជ្ជាដែលជាសិក្ខាដូច្នេះផងអ្នកដល់ហើយនៅក្រសែនៃធម៌ដូច្នេះផងអ្នកដ៏ប្រសើរមានបញ្ញាជាគ្រឿងជំរះកិលេសដូច្នេះផងឈរនៅចំចំណុចមត្តវានៃអមតៈដូច្នេះផងដូច្នេះឯងភិក្ខុទាំងឡាយតើសង្ខារទាំងឡាយជាអ្វីភិក្ខុទាំងឡាយសង្ខារទាំងឡាយ3យ៉ាងនេះគឺកាយសង្ខារវចីសង្ខារចិត្តសង្ខារភិក្ខុទាំងឡាយទាំងនេះហៅថាសង្ខារទាំងឡាយកិរិយាក៏ឡើងព្រមនៃសង្ខាររមែងមានព្រោះកិរិយាក៏ឡើងព្រមនៃអវិជ្ជាកិរិយារលត់មិនសេះសល់នៃសង្ខាររមែងមានព្រោះកិរិយារលត់មិនសេះសល់នៃអវិជ្ជាអ្នកដែលប្រកបដោយអង្គ8ដ៏ប្រសើរនេះឯងគឺជាបដិបទាឲ្យដល់នៅសេចក្តីរលត់មិនសេះសល់នៃសង្ខារ
បានដល់របស់ទាំងអស់នេះគឺសេចក្តីយល់ឃើញត្រូវសេចក្តីត្រេះរិះត្រូវសម្ដីត្រូវការងារត្រូវកិរិយាចិញ្ចឹមជីវិតត្រូវសេចក្តីព្យាយាមត្រូវសេចក្តីរលឹកត្រូវកិរិយាតម្កល់ចិត្តឲ្យនឹងត្រូវភិក្ខុទាំងឡាយអរិយសាវករមែងមកដឹងប្រកបនៅសង្ខារទាំងឡាយថាជាយ៉ាងនេះយ៉ាងនេះមកដឹងប្រកបនៅហេតុឲ្យកើតឡើងនៃសង្ខារទាំងឡាយថាជាយ៉ាងនេះយ៉ាងនេះមកដឹងប្រកបនៅសេចក្តីរលត់មិនសេះសល់នៃសង្ខារទាំងឡាយថាជាយ៉ាងនេះយ៉ាងនេះមកដឹងប្រកបនៅផ្លូវប្រតិបត្តិជាគ្រឿងយ៉ាងសត្វឲ្យដល់នៅសេចក្តីរលត់មិនសេះសល់នៃសង្ខារទាំងឡាយថាជាយ៉ាងនេះយ៉ាងនេះក្នុងកាលណាក្នុងកាលនោះសេចក្តីដឹងនេះរបស់អរិយសាវកនោះឈ្មោះថាញាណនៃធម៌ធម្មញាណដោយធម៌នេះដែលអរិយសាវកនោះឃើញហើយដឹងហើយបានលុះហើយញ៉ាំងដល់ហើយហើយជាធម៌យកមកប្រើបានអត់កំណត់កាលអរិយសាវកនោះរមែងនាំសេចក្តីដឹងនោះទៅកាន់អត្ថន័យដែលជាអតីតៈនិងអនាគតថាសមណៈឬព្រាហ្មណ៍ពួកណាមួយក្នុងពេលដែលយូរលងផ្នែកអតីតៈបានដឹងយ៉ាងច្បាស់ហើយនៅសង្ខារទាំងឡាយបានដឹងយ៉ាងច្បាស់ហើយនៅហេតុឲ្យកើតឡើងនៃសង្ខារទាំងឡាយបានដឹងយ៉ាងច្បាស់ហើយនៅសេចក្តីរលត់មិនសេះសល់នៃសង្ខារទាំងឡាយបានដឹងយ៉ាងច្បាស់ហើយនៅផ្លូវប្រតិបត្តិជាគ្រឿងយ៉ាងសត្វឲ្យដល់នៅសេចក្តីរលត់មិនសេះសល់នៃសង្ខារទាំងឡាយសមណៈឬព្រាហ្មណ៍ពួកនោះគ្រប់អង្គបានដឹងយ៉ាងច្បាស់ហើយដោយដែលយើងនេះឯងបានដឹងយ៉ាងច្បាស់ហើយក្នុងពេលឥឡូវនេះសម្បីសមណៈឬព្រាហ្មណ៍ពួកណាមួយក្នុងពេលដកយូរលងផ្នែកអនាគតនឹងដឹងយ៉ាងច្បាស់នៅសង្ខារទាំងឡាយនឹងដឹងយ៉ាងច្បាស់នៅហេតុឲ្យកើតឡើងនៃសង្ខារទាំងឡាយនឹងដឹងយ៉ាងច្បាស់នៅសេចក្តីរលត់មិនសេះសល់នៃសង្ខារទាំងឡាយនឹងដឹងយ៉ាងច្បាស់នៅផ្លូវប្រតិបត្តិជាគ្រឿងយ៉ាងសត្វឲ្យដល់នៅសេចក្តីរលត់មិនសេះសល់នៃសង្ខារទាំងឡាយក៏ដោយសមណៈឬព្រាហ្មណ៍ពួកនោះគ្រប់អង្គនឹងដឹងយ៉ាងច្បាស់ដោយតែយើងនេះឯងបានដឹងយ៉ាងច្បាស់ហើយក្នុងពេលឥឡូវនេះដូច្នេះឯងសេចក្តីដឹងនេះរបស់អរិយសាវកនោះឈ្មោះថាញាណនៃការដឹងតាមអនវិយញាណភិក្ខុទាំងឡាយញាណទាំងពីរគឺធម្មញាណនិងអនវិយញាណទាំងនេះរបស់អរិយសាវកជាធម្មជាតិបរិសុទ្ធផូរផង់ក្នុងកាលណាភិក្ខុទាំងឡាយក្នុងកាលនោះយើងហៅអរិយសាវកនោះថាអ្នកបរិបូរហើយដោយតដ្ឋេដូច្នេះផងអ្នកបរិបូរហើយដោយទស្សនៈដូច្នេះផងអ្នកបង្អោនចូលមកដល់ព្រះសធម្មនេះហើយដូច្នេះផងអ្នកបានឃើញហើយនៅព្រះសធម្មនេះដូច្នេះផងអ្នកប្រកបព្រមហើយដោយញាណដែលជាសិក្ខាដូច្នេះផងអ្នកប្រកបព្រមហើយដោយវិជ្ជាដែលជាសិក្ខាដូច្នេះផងអ្នកដល់ហើយនៅក្រសែនៃធម៌ដូច្នេះផងអ្នកដ៏ប្រសើរមានបញ្ញាជាគ្រឿងជំរះកិលេសដូច្នេះផងឈួរនៅចំចំណុចមត្តវានៃអមតៈដូច្នេះផងដូច្នេះឯងសាធុសាធុសាធុបាទបងប្អូនមិនតាន់បាន Subscribe នៅ Channel KKCC TV នេះ
សូមមេត្តាជួយចែកកណ្ដឹងហើយជួយ like ជួយ share បន្តទៅកាន់ប្រិយមិត្តរបស់យើងឲ្យបានគ្រប់គ្រប់គ្នាផងសូមអរគុណ